ាប់មើលមកបានច្រើនដែរចង់ផ្លេចវិញអស់ឡាយណាឡាយបាទណាជាមួយខ្ញុំចូលមើលខ្ញុំនិយាយប្រាប់គាត់ឯកណាប្រើតិចមើលប្រើយកដូចតិចណាផ្លេចទៅដូចដល់មើលថងជាមួយឡាយហ្នឹងមែនណាមាសកាលោកម្ចាស់គ្រប់អង្គដែលកំពុងចូលរួមមើលចម្រើនពរញោមប្រុសស្រីគ្រប់គ្នាផងដែលចូលរួមមើលក្នុងពេលល្ងាចនេះស្មារតីនឹងធ្វើការឡាយនិយាយឆ្លើយតបទៅនឹងសំណួររបស់ញោមប្រុសគាត់បានសាកសួរចាំមើលញោមចូលរួមបានចូលរួមមើលបានប្រហែលជា20អ្នកចាំអាត្មានិយាយអាត្មាដោតដូចហ្នឹងបានព្រាមបានល្អមែនចម្រើនពរញោមដែលកំពុងចូលរួមមើលអាត្មាធ្វើការឆ្លើយតបទៅនឹងសំណួររបស់ញោមប្រុសម្នាក់គាត់សួរហើយសន្យាថាឆ្លើយគាត់ឥឡូវមានពេលហើយក៏ធ្វើការឡាយទៅឲ្យញោមបានស្ដាប់ផងព្រោះការឆ្លើយតបតាមឆាតវាបានស្ដាប់តាមម្នាក់ម្នាក់អញ្ចឹងណាវាធ្វើឲ្យអ្នកដែលមានចម្ងល់របៀបរបៀបហ្នឹងគាត់មកសួរតដែលតដែលដល់ពេលអញ្ចឹងប្រសិនបើធ្វើការឡាយតែម្ដងទៅបានញោមមើលផងណាអាត្មាចង់និយាយអំពីរឿងបត្រៃបិដកតិចញោមបត្រៃបិដកណាពាក្យថាត្រៃបេដកនេះភាសាខ្មែរបើភាសាបាលីហាតិបេដកៈតិបេដកៈអាបេដកៈបេដកៈហ្នឹងភាសាបាលីប្រែថាកញ្ច្រែងប្រែថាប្រអប់ប្រែថាបន្ទប់ប្រែថាគ្រឿងផ្ទុកភាសាហ្នឹងបេដកបេដកហ្នឹងប្រែថាដូចតៅដូចល្អីដូចកញ្ច្រែងដូចកញ្ចប់គ្រឿងខ្ចប់ណាយើងនិយាយសួរស្អាប់ថាគ្រឿងខ្ចប់របស់គេថាបេដកគឺសំដៅយកតួកម្ពីពោះតួកម្ពីនឹងវាផ្ទុកនៅមេរៀនរបស់ព្រះដែលគេចាទៅគេកត់ទៅអញ្ចឹងណាដល់ពេលពាក្យថាតិតិនឹងដែលយើងអានខ្មែរមកត្រៃត្រៃនឹងគឺសំដៅយក3ព្រោះមេរៀនរបស់ភាសាពុទ្ធព្រះអង្គបែងចែកចេញជា3ដបងដៃនិយាយអំពីវិន័យការរៀបចំកាយនឹងវិចារនឹងឲ្យរៀបរយហើយការរៀបចំចិត្តនឹងឲ្យនឹងថឹងគឺសំដៅយកការវាចាក់បាណាតិបាតអធនីទានគឺការដកចិត្តចេញពីបាតដបងណាដល់ពេលអានេះគេហៅថាវិន័យដល់ពេលទី2ហ្នឹងគេហៅថាសុតន្តបិដកឬខ្មែរយើងហៅថាប្រសូតប្រសូតប្រសូតញោមដឹងខ្លះៗទៅញោមខ្លះមិនតែដឹងឥឡូវហ្នឹងសុតន្តបិដកឬហៅថាប្រសូតប្រសូតហ្នឹងនិយាយពីមេរៀនទូទៅញោមជួនកាលក៏មានវិន័យក្នុងនងជួនកាលក៏មានអភិធម៌នៅក្នុងនងអញ្ចឹងណាញោមវាចម្រោះសតន3ដកនោះគឺនិយាយចម្រោះហ្មងភាគច្រើនតកតងរឿងរ៉ាវជីវិតបច្ចុប្បន្នរបស់មនុស្សទេវតាសត្វទាំងអស់របស់សាមណៈព្រាហ្មណ៍ដល់ពេលមួយទៀតគេហៅថាអភិធម្មអភិធម្មនឹងគឺមេរៀនជ្រៅមេរៀនអភិធម្មនឹងចាត់ទុកថាសំខាន់បំផុតគឺជាមេរៀនដែលប្រសាមពុទ្ធប៉ងឲ្យសត្វទាំងឡាយបានយល់សំខាន់ជាងគេរឿងអភិធម្មហ្នឹងណា
អ្នកដែលយល់អភិធម្មគឺមានន័យថាពួកគេអាចយល់ពីប្រសូតនិងវិន័យបានតែអ្នកដែលយល់អំពីវិន័យនិងប្រសូតអាចនឹងមិនយល់អភិធម្មទេព្រោះអភិធម្មវាជាមេរៀនជ្រៅចុងក្រោយអភិធម្មនឹងនិយាយវាអីវិញនិយាយទៅស្ដាប់ញោមអភិធម្មនឹងនិយាយគោលធំធំ4និយាយរឿងចិត្តចេតសិករូបហើយនិព្វានអាចិតចេតសិករូបនិព្វាននឹងបើសរុបជាខ្មែរយើងចង់និយាយថារឿងអភិធម្មនឹងនិយាយអំពីរឿងអត់មែនសត្វបុគ្គលនិយាយពីរឿងធាតុពិតនៃពិភពលោកនឹងព្រោះបើយើងសອບថ្ងៃនេះយើងរស់នៅក្នុងសម្បតិមានន័យថារស់នៅក្នុងក្តីវង្វេងណាយើងសន្និមត់យើងតាំងយើងកឡើងដោយខ្លួនឯងវង្វេងនឹងខ្លួនឯងអញ្ចឹងណាបាទនៅពេលអភិធម្មនឹងគឺជាមេរៀនជំរះអាភិភពវង្វេងនឹងនិយាយពីការពិតនៃពិភពលោកនឹងណានិយាយពីនាមនិងរូបតែចេញឡើងខណ្ឌអាយតនៈធាតុហើយយ៉ាងចេញមកអត់មានអត់មានចេញរឿងសត្វរឿងបុគ្គលរឿងអញរឿងគេអីរឿងល្អអាក្រក់ឯងចេញមកនឹងគឺធាតុអាយតនៈខណ្ឌរូបចេតសិកអីយ៉ាងមកគឺជាមេរៀនដែលប្រសាមពុតប៉ងឲ្យសត្វលោកបានយល់ណាប៉ុន្តែមិនយើងទៅនិយាយថាអភិធម្មនឹងសំខាន់បំផុតយើងកុំខ្វល់ក្នុងការរៀនវិសោធវិន័យអត់ចឹងទេអ្នកដែលយល់អភិធម្មមិនន័យថាពួកគេនឹងឆ្លងកាត់លំដាប់នៃវិន័យនិងវិសោធនឹងបានត្រឹមត្រូវហើយតែអ្នកដែលមិនបានយល់អំពីអភិធម្មអាចនិយាយបានថាពួកគេយល់បានត្រឹមវិសោធនឹងវិន័យតែអ្នកដែលយល់អភិធម្មមានន័យថាយល់វិសោធក្នុងវិន័យផងលន់សលេងណាពិបាកទេណាដូចកាន់កាន់ឡាយចឹងទៅខ្ញុំមានអីទេអឺអាត្មាចង់និយាយតិចខ្ញុំកាលដែលប្រសាមពុតព្រះអង្គបានត្រាស់ដឹងហើយណាព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គគ្រាន់តែនិមន្តទៅតាមជនបទនិមន្តទៅក្នុងវាំងនិមន្តទៅក្នុងរាជធានីស្រែខ្លះស្រុកខ្លះអីចឹងណាក្រុងខ្លះជូនកាទៅក៏ទៅឋានសត្វដតីភពដតីដូចទេវតាអីចឹងទៅហើយសម្ដែងធម្មទេសនាហ្នឹង3យ៉ាងនេះបើនិយាយខ្លីថាសិលសមាធិបញ្ញាហ្នឹងសម្ដែងដោយផ្ទាល់មាត់ខ្ញុំគេហៅថាមុខបាឋៈភាសាបាលីមុខបាឋៈហ្នឹងគឺអត់មានកម្ពីទេសម័យហ្នឹងគឺព្រះសម្ពុទ្ធព្រះអង្គជាម្ចាស់ព្រះអង្គជាធម្មសាមីគឺព្រះអង្គអ្នកត្រាស់ដឹងព្រះអង្គសម្ដែងតែម្ដងព្រះអង្គទៅកន្លែងណាសម្ដែងកន្លែងហ្នឹងទៅសម្ដែងណាកន្លែងហ្នឹងទៅគឺសម្ដែងទៅតាមបានិស័យរបស់សត្វណាថាគួរសម្ដែងអាណាដបងបន្ទាប់មកសម្ដែងណាទៀតឲ្យសត្វណាគួរដល់ធរណាអញ្ចឹងព្រះអង្គមានភាពពិសេសអញ្ចឹងវាមិនមែនដូចយើងនិយាយទៅទូទៅអញ្ចឹងវាមិនដឹងថាណាឧបនិស័យយ៉ាងម៉េចចិត្តសន្តានយ៉ាងម៉េចវាមិនដឹងគួរនិយាយទៅក៏បានមិនបានក៏អត់ទៅតែបើប្រសាមពុតព្រះអង្គមានភាពពិសេសព្រះអង្គអាចដឹងអំពីឧបនិស័យសត្វវាប្លែកជាងយើងអញ្ចឹងដល់ពេលយើងអាចនិយាយបានថាព្រះអង្គបកកែបច្ចុកធម្មទេសនាគេថាដឹងពីចំណៃនឹងហើយដឹងពីមាត់របស់អ្នកសីទៀតតើគួរបច្ចុកប៉ុណ្ណាបច្ចុកអីទៅមុនអីចឹងណាដឹងពីចំណៃណាឆ្ងាញ់ណាទាស់ដល់អ្នកជំងឺគួរពេលណាបានគួរត្រូវសីរបស់នឹងហើយពេលណាបានមិនគួរពេលណាបានមិនគួរសីអញ្ចឹងណាគឺថាព្រះអង្គពិសេសជាងយើងពិសេសជាងពិខុសំបីភាសារីបុតដល់ឆ្ងាយពិសេសត្រង់កន្លែងអស់នឹងនិយាយមកថា45ឆ្នាំខ្ញុំ45ឆ្នាំចាប់តាំងអំពីត្រាស់ដឹងហើយ15កើតខែវិសាខហ្នឹងព្រះអង្គនិមន្តទៅសម្ដែងធម្មទេសនាជារឿយៗប៉ុន្តែដំបងដៃព្រះអង្គសម្ដែងធម៌ប្រោសបានភិក្ខុចូលរួមបួសជាមួយហ្នឹងជាសាវកដំបូងហ្នឹងប្រមាណជា5រូបដែលគេហៅថាបញ្ញវគិខ្ញុំដែរលើបញ្ញវគិបញ្ញវគិហ្នឹងណាបញ្ចាំងប្រែថា5រូបដល់ពេលវគិប្រែថាពួកគឺគាត់ទាំង5នាក់ហ្នឹងដំបងដៃហ្នឹងគឺខ្សែស្រឡាយខាងវាំងហ្នឹងគាត់ចូលវាំងចេញវាំងទៅគាត់ដឹងដំណឹងថាប
ពុទ្ធនឹងចេញបួសសត្ថដ្ឋនឹងចេញបួសហើយគ្រូរបស់គាត់បានទេថានឹងបានត្រាស់ដឹងអញ្ចឹងក៏នាងក៏នាំគ្នាទៅបួសតាមបួសក្បែរក្បែរនោះពុទ្ធទៅឡៃណាទៅតំណងទៅតណាទៅនងចាំឃ្លាំមើលចាំជួយថែរសាអញ្ចឹងណាគេហៅថាបញ្ញវគិដល់ពេលថ្ងៃមួយគាត់ឃើញថាព្រះអង្គដូចមិនសូវស្រួលក៏រត់ចោលរត់ចោលព្រះអង្គតែដល់ពេលព្រះសម្ពុទ្ធបានត្រាស់ដឹងព្រះអង្គតាមរកវិញណាដោយភាពកតញ្ញូដល់រកបញ្ញវគិនឹងសម្ដែងធម៌បយលដល់ពេលពួកលោកទាំង5នឹងបានត្រាស់ដឹងទៅទៅជាព្រះអរហន្ត6ក្នុងលោកបន្តមកគោសម្ដែងធម៌ប្រោសអ្នកផ្សេងផ្សេងមកបានគ្នាច្រើនប្រមាណជា71អង្គ70អង្គ71អង្គនឹងហើយបានឲ្យភិក្ខុទាំងអស់នឹងទៅផ្សព្វផ្សាយធម្មទេសនាដោយមកបាថៈដូចគ្នាគឺនិយាយផ្ទាល់មកដូចគ្នាហើយព្រះអង្គបានផ្ដាំថាការបើចេញទៅសម្ដែងនឹងឲ្យទៅផ្លូវម្នាក់មួយបានហើយព្រោះមនុស្សវាត្រូវឲ្យស្ដាប់ធម្មទេសនានឹងច្រើនគ្នាបើយើងទៅជុំគ្នាដូចថាវាខាតណាអ្នកផ្សព្វផ្សាយដំបូងដល់ពេលយើងចែកផ្លូវគ្នាទៅដល់ពេលខ្សែសម្ដែងធរប្រោសបរិស័ទនឹង45ព្រះភាសានឹងហើយរៀបនឹងប្រេណពៀនព្រះអង្គបាននិយាយចុងក្រោយប្រាប់ដល់ភិក្ខុដែលព័ទ្ធជុំវិញនោះណាបរិស័ទទាំងស្ដាយទាំងអីហ្នឹងប្រាប់ថាអត់អំពីយើងទៅក៏មិនមែនបានន័យថាអត់សាសនាដែរព្រោះអវ័យណាដែលជាសាសនាពិតប្រកបនោះគឺសំដៅយកមេរៀនដែលព្រះអង្គសំដាយមកទាំងប្រមាណណាវាមិនមែនបានន័យថាព្រះអង្គប្រេណពៀនទៅក៏អស់ហ្មងអស់ទីពឹងបណ្ដោយខ្ញុំសាក់កឹតមើលខ្ញុំដល់កន្លែងហ្នឹងវាគួរដល់ការកឹតសម្រាប់យើងជាពុទ្ធសាសនិកណាការដែលព្រះអង្គគង់នៅចាត់ទុកថាយើងពឹងព្រះទៅចុះព្រោះស្ដាប់ធម៌អំពីព្រះប៉ុន្តែពេលរៀបប្រេណពៀនព្រះអង្គបានផ្ដាំថាណែកុំយល់ច្រឡំណាកុំយល់ច្រឡំថាបើយើងប្រេណពៀនទៅហើយអត់មានគ្រូតាមពិតទៅមេរៀនដែលយើងសំដែងទៅហ្នឹងរាប់ថាជាគ្រូបើយើងស្ដាប់កន្លែងហ្នឹងខ្ញុំយើងគិតមើលទៅឃើញថាអ្វីដែលសំខាន់បំផុតគឺថាឲ្យតែមានមេរៀនរបស់ព្រះសម្ពុទ្ធនឹងបាននៅវាមិនសំខាន់ពេកទេបើព្រះអង្គគង់នៅឬមិនគង់នៅណាមកដល់សប្តាហ៍ថ្ងៃនេះក៏មិនមែនបានន័យថាយើងអត់មានគ្រូដែរព្រោះព្រះអង្គគង់នៅក៏ព្រះអង្គមិនអាចធ្វើអីក្រៅពីនឹងមេរៀនត្រាស់ដឹងប្រមាណព្រះអង្គក៏សំដែងប៉ុណ្ណោះព្រះអង្គមានទៅធ្វើម៉េចមានចាប់បញ្ចូលម៉េចបើញោមមិនស្ដាប់មិនយកចិត្តទុកដាក់មិនតាមដានទេក៏មិនដឹងធ្វើម៉េចដល់ពេលអញ្ចឹងអ្វីដែលសំខាន់គឺថាមេរៀនរបស់ព្រះបានគង់នៅដូចគ្នាគ្រាន់ថាយើងវានិយាយតាមហេតុផលទៅថាយើងថាវាមិនសំណាងវាមិនសំណាងដោយព្រះអង្គគង់នៅណាបើព្រះអង្គគង់នៅព្រះអង្គជ្រាបអំពីឧបនិស្ស័យរបស់យើងការសម្ដែងធម៌របស់ព្រះវាល្អហើយវាត្រូវនឹងនិស្ស័យរបស់ខ្លួនផងទៅគឺថាអាចងាយយល់ងាយអីយ៉ាងណាតែដល់បើមកដល់ពេលឥឡូវនេះយើងវាមិនដឹងជាណាជាណីអញ្ចឹងការរៀនដោយខ្លួនឯងក្តីការទៅស្ដាប់ពីគេក្តីហ្នឹងវាភិរយច្រើនធ្លាក់ទៅក្នុងការយល់ខុសបើពុទ្ធនៅមិនងាយយល់ខុសទេព្រោះព្រះអង្គពយល់ត្រូវគេហៅថាយើងអភ័ព្វត្រង់ហ្នឹងប៉ុន្តែមេរៀនរបស់ព្រះនៅតែគង់នៅនេះខ្ញុំ45ព្រះភាសាហ្នឹងគឺនៅទាំងអស់ដល់ពេលព្រះអង្គប្រេណពៀនហើយព្រះអង្គប្រេណពៀនហើយហ្នឹងភិក្ខុដែលជាសាវកចំណិតរបស់ព្រះអង្គហ្នឹងរួមមានព្រះអានន្ទព្រោះព្រះអានន្ទហ្នឹងដើរទៅជាមួយព្រះគ្រប់តកលែង84000ធម្មខណ្ឌអា80000ហ្នឹងគឺលោកបានស្ដាប់ផ្ទាល់ពួកលោកទៅជាប់មួយគេហៅថាពុទ្ធបថាព្រះអង្គទៅតាណាទៅតាណឹង40000ធម្មខណ្ឌទៀតអឺ84000ណា4000ធម្មខណ្ឌទៀតគឺថាលោកអត់បានស្ដាប់ផ្ទាល់ទេប៉ុន្តែលោកសាកសួរជាខាងក្រោយពេលដែលពុទ្ធនិមន្តមកវិញណាមានពេលខ្លះព្រះអង្គទៅកន្លែង
ជនបតហ្នឹងអត់បានយកព្រះអនន្តទៅដល់ពេលអញ្ចឹងនិមន្តមកវិញព្រះអនន្តបានសាកសួរតើនៅក្នុងទីនោះព្រះអង្គសម្ដែងពីអីសូមព្រះអង្គប្រាប់ខ្ញុំកណាផងអញ្ចឹងណាព្រោះខ្ញុំកណាជាសាវកជំនិតឲ្យដើរតាមព្រះអង្គអញ្ចឹងហើយលោថ្ងៃក្រោយទៅគេសួរថាណែអនន្តព្រះសាមពុទ្ធទៅកន្លែងនោះបាននិយាយពីអីវិញបើអង្គបានសម្ដែងពីអីអាត្មាមិនដឹងផងដូចវាមិនសមគួរអញ្ចឹងណាដល់ពេលអញ្ចឹងព្រះអនន្តបានសុំពរកន្លែងហ្នឹងថាពេលដែលព្រះអង្គទៅសម្ដែងធម៌កន្លែងណាអឺនិមន្តមកវិញសូមព្រះអង្គនឹងសម្ដែងធម្មទេសនានឹងសាថ្មីប្រាប់ខ្ញុំកណាផងព្រោះខ្ញុំកណានឹងធ្វើការត្រួតត្រងចាំទុកអញ្ចឹងណាដល់ពេលអញ្ចឹង80000បឋមខណ្ឌគឺលោកបានស្ដាប់ផ្ទាល់ព្រោះលោកជាប់ទៅជាមួយព្រះរហូតឯ4000ទៀតគឺលោកមិនបានស្ដាប់ផ្ទាល់ទេគឺស្ដាប់នៅក្នុងគណៈព្រះអង្គសម្ដែងតែម្ដងណាគឺលោកសួរអំពីសាវកខ្លះសួរប្រសាមពុទ្ធផ្ទាល់ខ្លះពេលដែលព្រះអង្គមុនមកវិញអញ្ចឹងណាដល់ពេលអញ្ចឹងអ្នកចូលរួមក្នុងការសង្គីយនីមេរៀនរបស់ប្រសាមពុទ្ធនឹងមានព្រះអនន្តហើយព្រះមហាកស្សបៈព្រះអនុរុទ្ធ3អឺមែនព្រះមហាកស្សបៈព្រះអនន្តនិងព្រះឧបាលីអញ្ចឹងខ្ញុំព្រមទាំងសាវកផ្សេងផ្សេងទៀតច្រើននៅក្នុងការចូលរួមរបស់លោកទាំងអស់នោះព្រះរហន្តចំនួន500អង្គនឹងគឺសិតតែជាអ្នកត្រូវត្រង់ចាំបត្រៃបេដកនឹងទាំងអស់ចាំដោយគួរក្បាលរបស់លោកនឹងផងហើយពាល់ត្រូវនៅមេរៀននឹងដោយការត្រាស់ដឹងផងមាននៅបដិភិបដិសម្ពទា4ផងការសង្គីយនីនេះខ្ញុំអាត្មានិយាយស្រួលស្ដាប់មិនមែនជាការបញ្ចេញបញ្ចូលជាការកាត់តកន្លែងណាគួរយកមិនគួរយកដោយគួរក្បាលពួកលោកឯងសង្គីយនីមិនមែនបានន័យថាអញ្ចឹងឯងសង្គីយនីនោះគឺគ្រាន់តែជាការប្រមូលមេរៀនដែលប្រសាមពុទ្ធសំដែងនៅទីផ្សេងផ្សេងគ្នានឹងមករៀបសាថ្មីដោយការចាត់ក្រុមអភិធម្មឲ្យទៅជាអភិធម្មហើយតាំងឈ្មោះថាគនេះគម្ពីអីនេះគម្ពីអីលំដាប់ណាអញ្ចឹងណាចាត់ប្រសូតទៅបែបប្រសូតទៅហើយចាប់វិន័យបែបទៅវិន័យទៅបែងចែកជាគម្ពីទៅដល់ពេលពួកលោកហ្វាតជាយចាត់ជាគម្ពីរួចហើយភិក្ខុអ្នកចូលរួមទាំងប្រមាណដែលចូលរួមស្ដាប់ត្រួតមើលដូចគ្នានោះណាក៏ឲ្យសាធុការអនុមោទនាទៅបាននាំគ្នាធ្វើកម្មពិធីឆ្លងជាផ្លូវការថាមេរៀនបបសាមពុទ្ធមានចំនួនប៉ុណ្ណឹងចាប់តាំងពីថ្ងៃនឹងតទៅនេះគឺជាសាស្ត្រាថ្មីបន្ទាប់ឲ្យពីបសាមពុទ្ធប្រេណពៀនទៅសង្គីយនីហ្នឹងមិនមែនជាការបញ្ចេញបញ្ចូលទេញោមមិនមែនបានថាអីពួកយើងតោះយើងឥឡូវយើងត្រួតមើលកន្លែងនេះគួរយកឬមិនគួរយកយើងកាត់ចោលខ្លះកន្លែងណាសមសមបានហើយទៅតាមសម័យកាលអញ្ចឹងណាកន្លែងខ្លះដូចទៅវាឆ្ងាយពីយើងពេកយើងវាមិនគួរទៅរបលអីរឿងហ្នឹងមិនមែនទេសាវកទាំងអស់នោះលោកគ្មានសិទ្ធហើយលោកគ្មានចិត្តក្នុងការកាត់ចោលនៅមេរៀនរបស់ព្រះទេលោកគ្រាន់តែយកមកសូត្ររៀបចំជាក្បួនជាមេរៀនតាមលំដាប់ដោយសាថ្មីអញ្ចឹងហ៎ញោមសង្គីយនីទី1ហ្នឹងដល់ពេលតមកខាងក្រៅទៀតភិក្ខុផ្សេងផ្សេងក៏លោកធ្វើយ៉ាងដែរលោកគ្រាន់តែយកមេរៀននឹងមកសូត្រប្រកាសសាថ្មីអញ្ចឹងណាឲ្យអ្នកស្រុកក្តីឲ្យភិក្ខុសាមណេរដូចគ្នាក្តីនិយាយរួមគឺបរិស័ទទាំង4ហ្នឹងឲ្យបានដឹងថាមេរៀនរបស់ព្រះសាមពុទ្ធមិនត្រូវបានកែប្រែទេមិនមែនកន្លងទៅច្រើនឆ្នាំពួកយើងក៏វត្តចោលនៅមេរៀនរបស់ព្រះពុទ្ធទេមេរៀនហ្នឹងនៅតែជាមេរៀនដដែលអញ្ចឹងណាមេរៀនរបស់ព្រះសាមពុទ្ធនៅតែជាគ្រូរបស់បរិស័ទទាំង4ទាំងឡាយដដែលមិនមែនថាកាលវេលាកន្លងទៅយូរទៅពួកយើងក៏វត្តចោលអត់មែនអញ្ចឹងទេវាមិនមែនជាការសោតបញ្ចេញបញ្ចូលកាត់តកាត់អីដូចញោមថាគាត់យល់មែនអញ្ចឹងទេសង្គីយនីហ្នឹងមានប្រវត្តិមានការចារមានការចុះបញ្ជីដោយព្រះរាជាដោយប្រទេសផ្សេងៗនៅប្រកបជា
សូម្បីតែសង្គាយនាលើកទី6នៅប្រទេសស្រីលង្កាប្រទេសភូមាហ្នឹងដែលប្រសង្គរាជជួនណាតចូលរួមណាគណៈសងខ្មែរយើងមានប្រសង្គរាជជួនណាតចូលរួមហ្នឹងឧបត្ថម្ភដោយព្រះរាជាខាងយើងទៅសង្គាយនានោះក៏មានវីដេអូក៏មានខ្សែអាត់យ៉ាងច្បាស់លាស់មានការចុះបញ្ជីនៅក្នុងប្រទេសភូមាយ៉ាងច្បាស់លាស់មិនមែនជាការទៅអង្គុយអ្ហ៎កន្លែងនេះគួរគួរមើលទៅអ្ហ៎យើងបញ្ចេញបញ្ចោលទៅកន្លែងខ្លះអីដូចកើតយើងកាត់ចោលអត់មែនអត់មែនថ្លើមធំអញ្ចឹងទេអត់មានអ្នកណាទៅថ្លើមធំធ្វើរឿងអញ្ចឹងទេលោកគ្រាន់តែយកមេរៀនទាំងអស់នោះដែលមានមកស្រាប់ស្រាប់នោះណាយកមកប្រជុំគ្នាហើយសូត្រប្រកាសសារថ្មីហាក់ដូចជាការតឿនសតិហាក់ដូចជាការតឿនបរិស័ទនឹងឲ្យបានដឹងថាទោះជាការវេលាកន្លងទៅប៉ុណ្ណាក៏ដោយពេលវេលាកន្លងទៅយូរប៉ុណ្ណាក៏ដោយមេរៀនរបស់ព្រះសម្ពុទ្ធដែលមានចំនួនប្រមាណទាំងអស់ហ្នឹងគឺនៅតែជាគ្រូរបស់ពួកយើងពួកយើងដែលជាថេរវាទនិកាយថេរវាទណាគឺថាបដិញ្ញាក្នុងការបដិបត្តិទៅតាមមេរៀនហ្នឹងអត់មានការកែប្រែវាមិនមែនជាពេលវេលាដែលយើងទៅសំញែងភាពចេះដឹងរបស់ខ្លួនកាត់យល់ដោយខួរក្បាលកប៉ិកប៉ុករបស់យើងនឹងទេព្រោះខួរក្បាលរបស់យើងវាកប៉ិកប៉ុកខ្ញុំដូចថាវាកន្លែងខ្លះយល់ឡើងឡើងយល់អញ្ចឹងណាយើងគ្មានសិទ្ធអីទៅកាត់អាកាត់មេរៀនរបស់ព្រះទេមេរៀនរបស់ព្រះសម្ពុទ្ធកន្លែងខ្លះពិបាកយល់បើយើងយកក្បាលរបស់យើងនឹងទៅគិតទៅអាចនឹងគិតមិនចេញកន្លែងខ្លះណាដល់ពេលយើងគិតមិនចេញមានម្នាក់ខ្លះអាចនឹងបដិសេធចោលថាកាលណាខ្ញុំគិតមិនចេញវាដូចមែនដូចមិនសមដល់ពេលមិនសមអបអាចអាចនឹងបដិសេធខ្លួនឯងហើយទៅបដិសេធអ្នកដទៃមិនឲ្យតាមទៅក្នុងរឿងនឹងទៀតអាហ្នឹងមកពីក្បាលយើងទេខ្ញុំមកបន្ទោសក្បាលយើងទេតែសម្រាប់អ្នកសម័យមុនគេអាចនឹងយល់តែដល់ពេលយើងវាមិនយល់ទេខ្ញុំដល់ពេលយើងមិនយល់យើងទាត់ចោលហ្នឹងក៏ថាបានដែរអញ្ចឹងកុំឲ្យចោតទៅលើការសង្កេយនីហ្នឹងថាជាការបញ្ចេញបញ្ចូលអត់មែនអញ្ចឹងទេសង្កេយនីហ្នឹងមានក្បួនមានច្បាប់របស់គេច្បាស់លាស់មានប្រវត្តិមានឯកសារមានការចុះត្រាបញ្ជីជាផ្លូវការរបស់រាជាប្រទេសភូមាព្រមទាំងស្ដេចស្រីលង្កាខ្មែរយើងថៃឡាវទាំងទីបេទាំងអីទៀតនោះច្រើនប្រទេសណាដែលចូលរួមនោះសូម្បីតែពួកអឺរ៉ុបក៏បានចូលរួមសង្គមជាតិដែរមិនមែនជាការធ្វើលេងលេងហាឥឡូវយើងកាត់ចោលហើយយើងបញ្ចេញតាមនឹកឃើញរបស់យើងឯងទុកខ្លះទៅឥឡូវនេះមិនគួរទុកទេណាអត់មែនអញ្ចឹងទេអត់មែនទៅថ្លើមធំធ្វើរឿងអញ្ចឹងទេអាហ្នឹងមកពីយើងក្បាលយើងវាគិតមិនចេញហើយវាក្បាលយើងគិតមិនចេញយើងគិតថាមេរៀននោះវាមិនតំណងវាមិនសមមានពេលខ្លះទៅយើងប្រើអកតេធរណាយើងយកមេរៀនរបស់ប្រពន្ធមកសិក្សាក្នុងន័យថាតើតតេតងនឹងឆ្នាំងបាយរបស់អញ្ចឹងណាមើលកន្លែងណាដែលវាតតងឆ្នាំងបាយរឿងស៊ីចុកជីវិតបច្ចុប្បន្នរបស់យើងមើលតកន្លែងណាទេមើលទៅដូចមិនតំណងទេមិនតតងរឿងឆ្នាំងបាយរបស់អញទេអាហ្នឹងមិនមែនមេរៀនព្រះក៏វត្តចោលដល់ប្រាប់គេទៀតអត់មែនទេណាតើទៅបែបហ្នឹងអាលាលោះអត់បានទេយើងមិនយល់យើងអាចបន្ទោសខួរក្បាលយើងថាកន្លែងនេះប្រហែលជាស្មាអញគិតមិនយល់ទេអញអាចនឹងបដិសេធខ្លួនឯងដោយខ្លួនឯងថាពេលណាអញមិនទាន់យល់អញមិនបដិបត្តិទេប៉ុន្តែมันអាចទាត់ចោលដោយការហាមប្រាមឬប្រកាសបញ្យល់ជនដតីហ្នឹងថាកន្លែងនឹងមិនមែនរៀនរបស់ព្រះឯងប្រយ័ត្នបាបកម្មនោះញោម84,000ធម្មខណ្ឌហ្នឹងมันបានបាត់បង់ទៅណាទេការសង្កេយនីគ្រប់តលើកគឺគ្រាន់តែជាការលើកបសោតប្រកាសសារជាថ្មីនោះណាវាមិនបានត្រូវបានលុបហើយតសេឡើងវិញអត់ទេគេបានរសារវាទុកមកគ្រប់តែចំនួនហ្នឹងគ្រប់ក្រងដោយព្រះរាជាជាផ្លូវការអញ្ចឹងមានការឧបត្ថម្ភរបស់ព្រះរាជាជាផ្លូវការមិនមែនជាការទៅដើរប្រមូលនឹកឃើញកន្លែងណាយកមកកន្លែងនឹងដាក់តនេះវិញតាមនឹកឃើញមែនទេមែនអញ្ចឹងទេខ្ញុំបើតែគិតបែបហ្នឹងណាមេរៀនរបស់ប្រពុតអាចនឹងរលីងបាត់ហើយអញ្ចឹងចាត់យល់ច្រឡំណាការសង្កេយនីមែនអញ្ចឹងភាសាសង្កេយនីហ្នឹងប្រែថាការសោតការត្រួតរួមគ្នាការសោតរួមគ្នាសង្កេយនីមិនមែនជាការទៅកែខៃអីបច្ចេកញចូលទេសង្កេយនីហ្នឹង
ដល់ពេលអឺឥឡូវអាត្មានិយាយតិចតិចនិយាយអំពីអឺកម្ពីអធកថាកម្ពីអធកថាហ្នឹងគឺជាកម្ពីដែលអធិប្បាយបញ្យលទៅលើបត្រៃបិដកកន្លែងណាដែលលំបាកលំបាកយល់ណាញោមអាចនឹងពិបាកយល់នេះកន្លែងហ្នឹងញោមខ្លាំតែលើអធកថាមានន័យថាម៉េចអធកថាហ្នឹងចង់និយាយថាកម្ពីដែលអធិប្បាយសេចក្តីហើយអធកថាហ្នឹងវាមានវាមានចំណែក3ភាគចូលរួមធំធំទី1ពុទ្ធដីកាសម្ដីរបស់ព្រះសម្ពុទ្ធកន្លែងណាដែលព្រះអង្គសម្ដែងបញ្យលមេរៀនចាស់ចាស់ខ្លួនឯងអញ្ចឹងណាឧទោថាថ្ងៃមួយព្រះអង្គនិមន្តទៅផ្ទះកព្រះអង្គទៅសម្ដែងមេរៀនកន្លែងនោះដោយសង្ខេបដល់ពេលព្រះអង្គនិមន្តទៅកន្លែងផ្ទះខព្រះអង្គទៅនិយាយកន្លែងហ្នឹងមួយសារទៀតប៉ុន្តែនិយាយបែបពឹសស្ដាជាងមុនភាសារបស់ព្រះសម្ពុទ្ធដែលបានបញ្យលដល់អ្នកស្រុករីរើរឿងរីរងរីរងកន្លែងនេះខ្លះកន្លែងនោះខ្លះទីនេះខ្លះទីនោះខ្លះដែលពួកលោកសម័យមុនហ្នឹងมันបាននាំចូលมันបានចងក្រងទៅជាបត្រៃបិដកទាំងអស់អាពាក្យសម្ដីដែលសេះសល់រីរងសម្រាប់បញ្យលទាំងប៉ុន្មាននោះគេហៅថាអធកថានឹងមួយផ្នែកគឺមេរៀនរបស់គឺសម្ដីរបស់ព្រះសម្ពុទ្ធបញ្យលសម្ដីរបស់ព្រះសម្ពុទ្ធញោមយល់តែកន្លែងហ្នឹងអធកថាហ្នឹងមិនមែនជាអវ័យផ្សេងទេគឺជាសម្ដីសម្ដៅគឺជាពាក្យពេចន៍ដែលចេញអំពីព្រះអោររបស់ព្រះសម្ពុទ្ធនឹងមកបញ្យលនៅមេរៀនដែលព្រះអង្គបានសម្ដែងដោយសង្ខេបនឹងមួយភាគនៃអធកថាណាដល់ពេលមួយភាគទៀតនៃអធកថាគឺជាសម្ដីរបស់ព្រះសារីបុត្រសម្ដីរបស់ព្រះមោគលានសម្ដីរបស់ព្រះកច្ឆាយណៈដែលជាសាវកចំណិតចំណិតដែលជាសាវកព្រះអង្គចេញមុខរាប់រងថាពួកលោកពិតជាមានការយល់មិនខុសដូចជាប្រធេរាម្អងពនាមកច្ឆាយណៈអញ្ចឹងលោកជាអេតតគៈខាងអធិប្បាយសេចក្តីមានន័យថាលោកមានការយល់នៅពុទ្ធបំណងបានច្បាស់លាស់ជាងភិក្ខុផ្សេងផ្សេងឲ្យតែប្រអប់មានពេលខ្លះភិក្ខុចូលទៅស្ដាប់ធម៌ក្នុងសំណាក់ពុទ្ធអញ្ចឹងអងខ្លះស្ដាប់តន់ខ្លះស្ដាប់មិនតន់ដល់ពេលអញ្ចឹងលោកឆ្ងល់លោកទៅសួរព្រះកច្ឆាយណៈតើពាក្យសម្ដីដែលប្រសាមពុទ្ធនិយាយមិញហ្នឹងចង់មានន័យថាម៉េចដល់ពេលអញ្ចឹងព្រះមហាកច្ឆាយណៈហ្នឹងក៏អនុគ្រោះជួយបញ្យលប្រាប់មកត្រួសអញ្ចឹងទៅលោកក៏ទៅសួរព្រះសម្ពុទ្ធវិញតើព្រះមហាកច្ឆាយណៈនឹងបញ្យលនឹងត្រូវអត់អញ្ចឹងណាពេលនោះព្រះសម្ពុទ្ធបានទទួលរាប់រងថាអវ័យណាដែរកច្ឆាយណៈបានពោលទៅនោះណាចាត់ទុកថាដូចតែយើងពោលដែរយើងពោលយ៉ាងណាកច្ឆាយណៈភិក្ខុនឹងពោលអញ្ចឹងកច្ឆាយណៈពោលនឹងយ៉ាងណាយើងក៏ពោលអញ្ចឹងដែរគឺព្រះអង្គធានារាប់រងថាភិក្ខុមានព្រះមហាកច្ឆាយណៈជាដើមនេះដែលស្ទះសាវកធំធំនឹងលោកនឹងចាត់ទុកថាជាអ្នកជំនួសឲ្យព្រះពុទ្ធបាននៅក្នុងការបញ្យលធម៌អ្នកទាំងឡាយអាចទុកចិត្តនឹងលើលោកនឹងបានព្រោះព្រះអង្គនឹងក៏ជាព្រះអរហន្តហើយគឺជាភិក្ខុដែលបានត្រាស់ដឹងមានបដិសម្ពធាគឺច្បាស់លាស់ហ่ะដល់ពេលអញ្ចឹងពាក្យពេចន៍របស់ព្រះសារីបុត្រក្តីពាក្យពេចន៍របស់ប្រមោគលានរបស់ព្រះកច្ឆាយណៈថេរៈនឹងក្តីដែលជាសាវកចំណិតចំណិតទទួលការប្រាប់រងពីប្រពុតហ្នឹងណាលោកទាំងអស់នោះក៏ធ្លាប់ធ្វើការបញ្យលមេរៀនរបស់ប្រពុតដែរអញ្ចឹងណាព្រះអង្គសម្ដែងបែបនេះទៅលោកពយល់បែបម៉េចបែបម៉េចបែបម៉េចអាហ្នឹងមកចំណាយទៀតដែលភិក្ខុបានយកវាមកចងក្រងចាត់ចូលជាអធកថាហ្នឹងពីរចំណាយខ្ញុំពីរចំណាយទី1ណាអធកថាហ្នឹងគឺបានមកអំពីពាក្យសម្ដីរបស់ព្រះសម្ពុទ្ធរីរងដែលសេះសល់ទាំងសេះសល់អំពីការសង្គីយនីហ្នឹងមួយមួយភាក
អត្ថកថាហ្នឹងមិនមែនចេះយើងទៅសេលេងលេងទេមែនទេដល់ពេលមកភិក្ខុទៀតគឺជាសម្ដីរបស់អគ្គសាវៈរបស់សាវៈដែលចំណិតចំណិតរបស់ពុទ្ធទទួលរាប់រងដោយពុទ្ធហ្នឹងណាចេញមកដោយព្រះអង្គហ្នឹងមកមកភិក្ខុទៀត2ភិក្ខុ2ចំណែកមិនមែន2ភិក្ខុគឺ2ចំណែកហ្នឹងបូកបញ្ចូលគ្នាដល់ពេលចំណែកទី3គឺជាការបញ្យលរបស់ព្រះអរហន្តទាំងឡាយដែលបែកធ្លាយបដិសម្បទាពួកលោកអ្នកពលត្រូវនៅពៀនណាលោកធ្វើការអនុគ្រោះចំពោះពុទ្ធបរិស័ទដោយគិតឃើញថាមានមេរៀនបបសាមពុទ្ធកលែងខ្លះពិបាកយល់ពេកគ្មានណាយល់បានហើយពួកលោកជាអ្នកពលត្រូវជាព្រះអរហន្តណាមិនដូចយើងពេលខ្លះអត់ទៅមើលសភើពុទ្ធហ្នឹងសាប់ក្បាលយើងយកទៅនិយាយហ្មងក្បាលអញបកែណានិយាយកោកកោកកោកអាហ្នឹងតាមការថារបស់យើងមានពេលខ្លះទៅឆ្ងាយពីមេរៀនបបសាមពុទ្ធដ៏ស្រលឹមបានបើយើងហេតុផលខ្លួនយើងមើលទៅតំណងបោកនឹងតំណងទៅស្មានថាថាត្រូវតែពិតនោះឆ្ងាយមហាសែនឆ្ងាយណាព្រះរហន្តទាំងឡាយគឺលោកជាអ្នកពលត្រូវនៅព្រះនិព្វានដូចគ្នាដល់ពេលអញ្ចឹងលោកមានក្តីអាណិតអាសូរចំពោះសាវកផ្សេងផ្សេងចំពោះបរិស័ទពួកយើងផ្សេងផ្សេងហ្នឹងលោកជួយធ្វើការបញ្យលលោកជួយធ្វើការបញ្យលមួយជាន់ទៀតអញ្ចឹង3ភាគញោមញោមស្ដាប់អត់តណាញោមអ្នកសួរថាកថាអ្នកដែលអត់ដូចឃើញគាត់ចូលរួមមើលណាញោមប្រុសមិញញោមថាខ្ញុំកណាកំពុងស្ដាប់ប៉ោញោមអាត្មាកំពុងតែបកស្រាយសំណួរញោមហ្នឹងញោមសួរពីអត្ថកថាហ្នឹងគឺជាអ្វីហើយអ្នកណាជាអ្នកចាវាឡើងជាណាជាអ្នកតែកឥឡូវអាត្មាប្រាប់ថាអត្ថកថាហ្នឹងគឺជាពាក្យសម្ដី3ផ្នែកមួយផ្នែកទី1បានអំពីប្រសាមពុទ្ធដដែលដែលជាសម្ដីរីរងដែលព្រះអង្គសម្ដែងទៅក្នុងជនបតស្រែចំការកលែងខ្លះណាដែលលោកបានប្រមូលចូលជា3ដកណាលោកយកអាទាំងអស់ហ្នឹងមកជួយបញ្យលសារថ្មីអាហ្នឹងគេហៅថាអធិកថាមួយភាគមួយចំណែកដល់ពេលបានចំណែកទៀតទទួលបានមកអំពីព្រះអរហន្តជាសាវកជំនិតរបស់ព្រះអង្គដែលប្រសាមពុទ្ធនីរ៉ាប់រងថាបើលោកពួកនងពលយ៉ាងណាតថាគតគោពលយ៉ាងដែរឲ្យក្តីຕົកចិត្តអញ្ចឹងណាព្រោះលោកទាំងអស់ហ្នឹងជាព្រះអរហន្តផងនឹងមកភាកទៀតមានប្រសារិបុតប្រមោកកលៀនជាដើមទៅប្រសារិបុតប្រសាមពុទ្ធបានតាំងថាជាធម្មសេនាបតីចាត់ទុកថាជាដៃស្ដាំជំនួសបបប្រសាមពុទ្ធពេលដែលព្រះអង្គមិនបានសម្ដែងធម៌សូមឲ្យសារិបុតសម្ដែងធម៌ទៅប្រសារិបុតសម្ដែងធម៌នឹងគឺមិនខុសអំពីព្រះពុទ្ធទេអញ្ចឹងណាបើនិយាយអំពីភិក្ខុដែលមានបញ្ញាច្រើននៅក្នុងសម័យរបស់ព្រះពុទ្ធទាំងទេវតាមេព្រមព្រះអង្គបានទទួលរាប់រងថាមានតែសារិបុតទេដែលមានសមត្ថភាពខ្ពស់បំផុតបណ្ដាសាវកទាំងឡាយប្រសារិបុតនេះអាចយល់អំពីវិស័យរបស់ព្រះពុទ្ធថែមទៀតលោកខ្លាំងដល់ប៉ុណ្ណឹងសារិបុតណាលោកមានប្រាជ្ញាខ្លាំងលើសនានាទាំងអស់រងតែអំពីព្រះពុទ្ធទេមានពេលខ្លះលោកអាចយល់អំពីវិស័យរបស់ព្រះពុទ្ធថែមទៀតខ្ញុំយល់ហ្នឹងគឺជាពាក្យពេចន៍របស់ពួកលោកមកភាកទៀតដល់ពេលមកភាកទៀតបានមកអំពីពួកព្រះរហន្តដែលលោកជាអ្នកពលត្រូវនៅពីដូចគ្នាមិនមែនបែបយើងណាមិនមែនដូចអាត្មាអញ្ចឹងកោកប៉ុន្តែបុត្រជននៅមានស្រឡាញ់ស្អប់អញ្ចឹងទេអត់មែនទេប្រើលោកកយបញ្ញាប្រើសតមយបញ្ញាប្រើភាវនាចន្តាមយបញ្ញាក្នុងការបញ្យលញោមអញ្ចឹងមែនទេពួកលោកគឺវិបស្សនាបញ្ញាគឺជាការពាល់ត្រូវពាក្យថាពាល់ត្រូវឧទោថាលោកទៅលេងសមុទ្រដល់ពេលលោកទៅលេងសមុទ្រងូតទឹកសមុទ្រនៅក្នុងមួយទឹកងូតរាល់ថ្ងៃដល់ពេលត្រឡប់មកវិញបាននិយាយអំពីបរិធានជំនវិញអំពីរឿងរ៉ាវសមុទ្រនោះមកប្រាប់យើងអ្នកដែលមិនធ្លាប់ទៅលេងសមុទ្រអានឹងវាច្បាស់ជាងអ្នកដែលមិនបានទៅសមុទ្រសោះគ្រាន់តែបានមើលកសែតមើលស្ដាប់វិទ្យុមើលទូរទស្សន៍មើលអំពីទឹកសមុទ្រទៅតាមវីដេអូក្លឹបវីដេអូអញ្ចឹងណា
បានសិក្សាអំពីត្រីពីទឹកសមុទ្របំពីខ្សាច់អំពីឆ្នេរអំពីអីហ្នឹងទៅអាចថានឹងច្បាស់លាស់ដែរនិយាយទៅនោះគឺត្រូវពួកគេបានសិក្សាគ្រប់ជ្រុងជ្រោយរបស់គេតែទោះបីជាយ៉ាងណាអ្នកនោះមិនបានជាអ្នកពលត្រូវទេអ្នកឯងមិនច្បាស់លាស់ទេនៅក្នុងរឿងសមុទ្រនោះសម្រាប់អ្នកណាដែលមានបញ្ញាច្រើនមានការសង្កេតច្រើនពិនិត្យច្រើនចំណាំច្រើនហើយពួកគេបានទៅងូតទឹកសមុទ្រនៅសមុទ្រដេកសមុទ្រផឹកសមុទ្រនោះពួកគេអាចនិយាយអំពីសមុទ្រនោះច្បាស់ជាងយើងចាត់ទុកថានោះជាអ្នកពលត្រូវចំណែកអ្នកដែលគិតណាហើយយកមកប្រាប់គេតនេះមិនមែនជាអ្នកពលត្រូវទេអាចនឹងខុសខ្ញុំយល់ហ៎ពួកព្រះរហន្តទាំងឡាយដែលលោកពលត្រូវនៅបណ្ឌិតពេនមិនមែនពួកយើងនេះណាលោកមានក្តីអាណិតអាសូរក៏បានធ្វើការបញ្យលជុំគ្នាចំនួន500អង្គឡើងទៅធ្វើការបញ្យលតើកន្លែងហ្នឹងគួរបញ្យលអ្នកស្រុកដូចម្តេចវាណាស់តែយើងឯងមើលមិនបញ្យលខ្លួនឯងដល់ពេលមើលមិនយល់ខ្លួនឯងទៅមិនឲ្យក្តីទុកចិត្តទៅលើអ្វីដែលលោកបញ្យលណាបើយើងមិនឲ្យក្តីទុកចិត្តព្រោះយើងមើលមិនយល់អាមិនដឹងថាម៉េចទេយើងមានសិទ្ធិក្នុងការបដិសេធថាខ្ញុំកណ្ណាមិនអាចបដិបត្តិតាមនឹងឯងព្រោះមិនទាន់យល់ផងអ្វីណាដែលខួរក្បាលមិនទាន់បានយល់ជាក់ថាអញ្ចឹងផងតើទៅបដិបត្តិមិនយើងអាចបដិសេធយ៉ាងបានប៉ុន្តែមិនអាចបដិសេធថានោះជាការខុសទេហើយទៅហាមជនដតីទៅប្រាប់ជនដតីថានោះមិនមែនមេរៀនរបស់ព្រះអីចឹងមិនមែននេះអានេះក្បាលរបស់យើងវាសៅមងពេកណាយើងវាគ្មានសិទ្ធិក្នុងការធ្វើអញ្ចឹងទេយើងអាចនឹងឈរជាកណ្ដាលតាំងជំហររបស់ខ្លួនឯងថាអ្វីណាដែលខ្ញុំកណាអាត្មាអញមិនទាន់បានច្បាស់លាស់ដោយហេតុផលនៃគួរក្បាលរបស់ខ្លួនទេមិនអាចទទួលយកបានទេមិនអាចបដិបត្តិតាមនឹងទេប៉ុន្តែក៏មិនអាចដាក់នៅកំហុសទៅលើពាក្យទាំងអស់នោះថាគេពិតជាខុសមិនមែនជាមេរៀនរបស់ព្រះមេរៀនរបស់ព្រះមិនមែនអញ្ចឹងមិនមែនអាចនិយាយយ៉ាងបានទេប្រយ័ត្នប្រយែងញោមកន្លែងហ្នឹងតែកាលណាយើងធ្វើយើងគ្រប់ទៅគ្នាទៅបដិសេធមេរៀនរបស់ព្រះចោលទាំងអស់ទៅអាហ្នឹងស្មើនឹងលុបចោលពុទ្ធដីកាមកវាយើងវាខ្លាហានយើងវាអំណួតខុសទៅនងណាអញ្ចឹងអថញោមសួរអំពីអថកថានេះដែលជាសម្ដីជាកម្ពីអធិប្បាយរបស់ពុទ្ធដីកាហ្នឹងគឺបានមកវិបីផ្នែកហ្នឹងញោមបានមកបីផ្នែកហ្នឹងដល់ពេលមានកម្ពីមួយក្រុមទៀតដែលនិយាយអំពីមេរៀនរបស់ពុទ្ធនឹងដែរគេហៅថាកម្ពីដីកាវាមាន3ដក3ដកគឺជាពាក្យរបស់ព្រះទាំងអស់ពីដើមព្រះអង្គនិយាយផ្ទាល់ដល់ពេលព្រះអង្គប្រតិនិព្វានទៅវិខុនាំគ្នាទៅសេជាអសរទុកណាដល់ពេលហ្នឹងគេហៅថា3ដកដល់ពេលអថកថាគឺជាកម្ពីមួយភាគទៀតដែលអធិប្បាយអំពី3ដកហ្នឹងដល់ពេលដីកាវិញដីកានេះកើតចេញអំពីការចេះដឹងការគិតការយល់របស់ភិក្ខុផ្សេងផ្សេងដែលជាគ្រូធំធំចាត់ទុកថាជាអាចារ្យត្រង់បីដកជាអ្នកចេះដឹងជាអ្នកបកែយល់បកែគិតអីយ៉ាងណាញោមអ្នកទាំងអស់ហ្នឹងអាចអធិប្បាយត្រូវខ្លះខុសខ្លះมันគួរដល់ការទុកចិត្តទេគ្រាន់តែមើលដើម្បីយកមកវិភាគអញ្ចឹងណាមកប្រៀបធៀបអំពីការយល់របស់យើងនឹងពួកលោកយ៉ាងម៉េចដែរណាពួកពលលោកក៏មានការយល់ត្រូវដែរគឺជាអ្នកដែលវឹកហាត់បប្រតិបត្តិសិក្សាច្រើនជាងយើងវាឆ្ងាយចាត់ទុកថាជាអ្នកចេះដឹងអញ្ចឹងពួកគេមានការនិយាយអធិប្បាយអំពីរឿងនឹងដែរគ្រាន់ថាมันអាចយកជាផ្លូវការបានទេព្រោះនោះត្រឹមតែជាពាក្យរបស់អាចារ្យទេអញ្ចឹងណាញោមអាហ្នឹងគេហៅថាកម្ពីដីកាហ្នឹងមកក្រមទៅដល់ពេលកម្ពីមកក្រមទៀតគេហៅថាអនុដីកាអនុដីកាហ្នឹងគឺជាកម្ពីរបៀបនឹងដែររបស់អាចារ្យផ្សេងផ្សេងធ្វើការអធិប្បាយមកតង់ទៅលើនឹងទៀតពេលណាដែលលោកបញ្យលមកសារឲ្យលោកគិតថាវាមិនច្បាស់លាស់ក្រែងលោអ្នកផ្សេងហ្នឹងមិនទាន់យល់ទេលោកធ្វើលោកបានធ្វើការចារឡើងសារជាថ្មីបន្ថែមទៅលើអវ័យនោះដែលលោកបានបញ្យលម្ដងហើយវិលវិបដោយអាត្មានិយាយបញ្យលញោមម្ដងអញ្ចឹងឡាយលើកទី2ខ្លាចញោមមិនយល់និយាយច្រំដែរគេហៅថាអនុដីកាប៉ុន្តែក៏ជាកម្ពីដែលកើតចេញអំពីការយល់
ការដកស្រង់អំពីនេះពីនោះបោកនឹងការយល់បោះលោករបស់អាចារ្យទេមិនគួរដកការកាន់យកជាប្រមាណទេដល់ពេលកំពេះមកពួកទៀតបីដកអធកថាដីកាអនុដីកាហើយនឹងយោជនាអាកំពេះយោជនានឹងគ្រាន់តែជាក្រុមកំពេះដែលអធិប្បាយសັບទេដោយពាក្យថាសធាមានន័យថាម៉េចសិលមានន័យថាម៉េចអញ្ចឹងណានេខមៈវីរយៈសច្ចៈមានន័យថាម៉េចវាគ្រោះបែបបល័យដែលហៅថាសិលក្នុងអត្តតិជ្ជៈក្នុងអត្តខ្សែមខ្សានទាននឹងប្រែថាលះប្រែថាកាត់ចោលនៅអីចឹងទៅអញ្ចឹងខ្ញុំវីរយៈនឹងមានន័យថាម៉េចសេចក្តីព្យាយាមជាប់តទៅដំណើរនៃការដោះដាលអីចឹងមកគេពយល់អញ្ចឹងគេហៅថាកម្ពីយោជនាតែអ្វីដែលសំខាន់ដែលពុទ្ធបរិស័ទគួរដល់ការសិក្សានឹងគឺបត្រៃបិដកនិងអត្ថកថាវាអញ្ចឹងខ្ញុំអានឹងអាត្មាធ្វើការឡាយពយល់ញោមប្រុសដែលញោមចូលរួមមើលដែរហ្នឹងអំពីរឿងកម្ពីបត្រៃបិដកអត្ថកថាហ្នឹងឥឡូវអាត្មានិយាយសរុបអំពីអ្វីដែលអាត្មាចង់និយាយថាកម្ពីបត្រៃបិដកនេះខ្ញុំគឺសំដៅយកពាក្យពេចន៍ពុទ្ធដីកាសម្ដីរបស់ព្រះសម្ពុទ្ធដែលព្រះអង្គគង់នៅព្រះអង្គគង់និយាយផ្ទាល់ព្រះអង្គប្រេណិពានពួកលោកជាសាវកទាំងឡាយចំណិតទាំងអស់នោះបានចងក្រងទុកកន្លងមកយូរឆ្នាំ100ឆ្នាំ200ឆ្នាំ300ឆ្នាំបើមានបញ្ហាចម្រូងចម្រាសកើតឡើងក្នុងពុទ្ធសាសនាពួកលោកនោះបានយកទាំងអស់យកមេរៀនទាំងអស់នោះមកសូត្រប្រកាសសាជាថ្មីដើម្បីប្រាប់ជាចំហថាច្បាប់នៅតែជាច្បាប់យ៉ាងណាអត់មានការកែប្រែអីទេអ្វីណាដែលត្រូវទៅហើយណាពួកយើងនៅតែបដិញ្ញាក្នុងការបដិបត្តិតាមមេរៀនព្រះអត់មានបឋនបថយបថែមអស់សម័យនេះហើយណាឯណាទៅតឹងរឹងខ្លាំងពេកទេកន្លែងណាដែលយើងពេញចិត្តយើងកាត់ចោលឡាទៅវិន័យកន្លែងណាដែលយើងធ្វើយើងចង់ធ្វើក៏ធ្វើទៅមិនធ្វើកាត់ចោលទៅគឺលោកដើម្បីបដិសេធជូននោះនឹងលោកបានធ្វើការសង្គេយនីសាថ្មីដោយការប្រកាសរួមគ្នាចូលរួមដោយប្រទេសផ្សេងផ្សេងដោយសង្គេយនីទី6ហ្នឹងសម្ដេចជូនណាតប្រសងគរិយយើងណាឧបត្ថម្ភដោយស្ដេចព្រះបាទនរោត្តមសេនុហ្នឹងនិងស្ដេចអង្គជាន់មុនហ្នឹងខ្សែស្លាយហ្នឹងធ្វើការឧបត្ថម្ភឲ្យលោកទៅចូលរួមនៅក្នុងប្រទេសភូមានេះអាប្រទេសក្បែរយើងនេះប្រទេសជាប់ថៃណាមានស្រីលង្កាមានឡាវមានឥណ្ឌាមានណេប៉ាល់មានជប៉ុនមានទាំងអីចូលរួមទៀតណោះច្រើនប្រទេសណារួមទាំងអឺរ៉ុបទាំងអាស៊ីហ្នឹងចូលរួមអ្នកដែលកាន់ពុទ្ធសាសនាហ្នឹងហើយវាមានក្លឹបវីដេអូតែខ្ញុំអាត្មាធ្លាប់មើលតែមានឯកសារមានកម្ពីគេចងក្រងច្បាស់លាស់មានត្រាអនុញ្ញាតការចុះកំណត់ហេតុអីត្រឹមត្រូវរបស់មន្ត្រីរាជការខ្មែរយើងផងប្រទេសផ្សេងៗផងព្រមទាំងប្រទេសភូមានឹងផងមិនមែនទៅអង្គុយចេញបញ្ចេញបញ្ចូលអីតាមអំពើចិត្តទេណាអត់អាចទៅនិយាយយ៉ាងបានទេអត់អាចទៅនិយាយថាអូថាងស្អីទេពេលដកកន្លែងណាយើងមើលមិនយល់មែនព្រះទេមិនសមមិនដឹងទេគោកវត្តចោលទៅមែនទេអ្វីណាដែលមិនតាក់តងឆ្នាំងបាយរបស់យើងទេអោះមែនមេរៀនរបស់ព្រះទេទុកទៅអីយើងយកតែល្មមល្មមទៅក្រៅវិដងកវត្តចោលទេបើមិនដូច្នេះយើងបដិសេធដោយចិត្តរបស់យើងថាខ្ញុំមិនទាន់យល់ខ្ញុំមិនអាចបដិបត្តិទេពួកបដិបត្តិទាំងងឹតមិនត្រូវយើងអាចនឹងធ្វើយ៉ាងបានប៉ុន្តែមិនអាចទៅដើរកកកកាយប្រាប់គេថានេះមែនទេមែនទេនោះគ្នាលុបចោលទៅកវត្តចោលទៅកាត់ចោលទៅកុំធ្វើកុំមែនមេរៀនរបស់ព្រះហើយសាប់យកក្បាលរបស់យើងណាក្បាលរបស់យើងខួរដូចបកងយកទៅស្ទង់យ៉ាងហើយសាប់កាត់ចោលទៅមែនទេណាគ្រោះថ្នាក់ធំធ្វើអញ្ចឹងយ៉ាងអ្វីណាដែលប្រសាពុទ្ធសំដែងមកនោះ 84,000 ធម្មខណ្ឌនោះគេហៅថាពុទ្ធដីកាដល់ពេលពាក្យអធិប្បាយកើតចេញអំពី3ផ្នែកនោះគេហៅថាថាកថាពាក្យរបស់អាចារ្យជួយបញ្យលជាន់ក្រោយគេហៅថាដីកា
ពន្យល់បន្ថែមមួយជាន់ទៀតថាថានុដេកាហើយកម្ពីអធិប្បាយសត្វបាលីស្រមួលដូចវចនានុក្រមអីពួកហ្នឹងគេហៅថាយោជនាវាមានប្រយោជន៍ដែរបើសិនបើយើងសិក្សាអំពីវាណាតែសម្រាប់ញោមជាខ្វះហ្នឹងមិនមែនអាត្មារុញឲ្យទៅរៀនទេវាច្រើនណាស់ញោមគ្រាន់តែថាប្រាប់ញោមបានដឹងចឹងអាត្មាធ្លាប់រៀនពួកអស់ហ្នឹងវាធ្វើឲ្យយើងមានការយល់អំពីហេតុផលច្រើនការសិក្សារឿងអស់ហ្នឹងណាអឺអាត្មានិយាយចុងក្រោយប៉ុណ្ណឹងចុះខ្ញុំធ្វើការឡាយមិនយូរទេគ្រាន់តែចង់ផ្ដាំផ្ញើមិនមែនជាការដាក់គំនាបលើញោមឲ្យញោមបានគិតអឺនងត្រង់ចំណុចមួយថាប្រសិនបើនៅក្នុងពុទ្ធិកាកន្លែងណាដែលយើងសិក្សាយើងរៀនយើងគិតទៅហើយយើងស្ដាប់ពីគេក្ដីយើងឮពីគេក្ដីយើងទៅសិក្សាបើកមើលដោយខ្លួនឯងក្ដីគិតមិនទាន់ចេញទេខ្ញុំយើងអាចនឹងតាំងក្នុងចំហថាมันអាចបដិបត្តិទេព្រោះខ្ញុំកណាគិតមិនចេញมันទាន់យល់มันអាចបដិបត្តិទេมันអាចធ្វើតាមនឹងទេប៉ុន្តែក៏មិនត្រូវទៅបកោប្រកាសធ្វើការបដិសេធ55ជនដតីដោយការនិយាយបញ្យលថានេះមិនមែនពុទ្ធិកាដែរអាចនឹងជាគ្រោះថ្នាក់ណាញោមជាការលុបបំបត្តិចោលនៅមេរៀនរបស់ព្រះសម្ពុទ្ធដ៏ថ្លៃថ្លាដែលយើងមិនអាចរកបានណាគ្រោះថ្នាក់ឡើយនឹងហើយប្រសិនបើញោមជាការផ្ដាំផ្ញើរបស់ថ្មមួយទៀតថាប្រសិនបើញោមទៅស្ដាប់ពីខាងនេះផងទៅស្ដាប់ពីខាងនោះផងគ្រូនេះគ្រូនោះលោកនេះលោកនោះអ្នកណាក៏ដោយទាំងកោះទាំងលោកសងតែបានធ្វើការបញ្យលបានអះអាងថានេះជាមេរៀនរបស់ព្រះណាញោមមិនមែនថាមិនឲ្យញោមគិតមិនមែនថាមិនឲ្យញោមស្ដាប់ទេប៉ុន្តែបើជាការយល់ឃើញរបស់អាត្មាអាត្មាគិតថាគួរតែទៅបានឃើញទៅបានមើលនៅពុទ្ធដីកានោះឲ្យស្ដែងនៅខ្លួនឯងបានម្ដងអញ្ចឹងណាញោមមុននឹងទទួលយកថាកន្លែងនេះព្រះថាអញ្ចឹងព្រះថាអញ្ចឹងអានឹងព្រះពុទ្ធថាអញ្ចឹងពុទ្ធថាអញ្ចឹងមិនមែនមិនឲ្យស្ដាប់មិនមែនមិនឲ្យគិតមិនមែនទៅបដិសេធគេភ្លាមទេតែសូមឲ្យបានទៅមើលតើបានប្រពុតនិយាយយ៉ាងមែនអត់ប្រពុតបាននិយាយយ៉ាងមែនអត់ពួកអ្នកខ្លះអត់ទេខ្ញុំអ្នកខ្លះថាខ្លួនឯងអ្នកខ្លះថាខ្លួនឯងទេច្រឡំអីចឹងណាប្រពុតថាអញ្ចេះប្រពុតថាអញ្ចឹងតើប៉ុតប្រពុតបានណែនទេជួនកាលយើងយល់ខ្លួនឯងទេដើម្បីឲ្យគេនឹងមានក្តីមានការទុកចិត្តចាប់អារម្មណ៍មកលើយើងឲ្យតម្លៃលើការនិយាយរបស់យើងទៅប្រពុតប្រពុតថាអញ្ចេះញោមអើយប្រពុតថាអញ្ចោះញោមអើយប្រពុតថាអញ្ចេះដល់ពេលទៅមើលស្រាវជ្រាវក្នុងមេរៀនរបស់ព្រះសម្ពុទ្ធអត់មានសោះអូថអាត្មាលើកអំពីរឿងធ្វើបុណ្យអញ្ចោះអូយព្រះអង្គបាននិយាយថាដាក់អានេះបានអានេះដាក់អានោះបាននោះរបស់ណាបច្ច័យ4នឹងត្រូវរៀបឲ្យបានទាំង4ហើយហៅថាបុណ្យបច្ច័យ4ត្រូវដាក់ទាំង4អញ្ចឹងបុណ្យនឹងវាច្រើនឡើងទៅតាមនងដែរអញ្ចឹងណាអូថនិយាយអញ្ចឹងចោះប្រពុតបានសំដែងអញ្ចឹងអានិសងដោយការរៀបចំគ្រប់ជ្រុងជ្រោយទៅអត់មែនអញ្ចឹងទេញោមនៅក្នុងរឿងទៀនព្រះអង្គសំដែងតែប៉ុណ្ណេះទេអាហ្នឹងអាត្មាមានទីអះអាងណាមានបានឃើញដោយខ្លួនឯងផងមើលដោយខ្លួនឯងផងគិតក្នុងនឹងផងមើលទាំងអធិកថាលោកបញ្យលផងប្រាការយល់របស់ខ្លួនផងស្ទងតាមហេតុតាមផលផងព្រះអង្គនិយាយអំពីរឿងចេតនាព្រោះបុណ្យនឹងបាបព្រះសម្ពុទ្ធនិយាយពីរឿងចិត្តអញ្ចឹងណាបុណ្យមិនមែននឹងកាយបុណ្យមិនមែនជាកាយមិនមែនជាវាចាទេបុណ្យគឺតាក់ទងរឿងតួនាមធម៌ចេតសិកពេលណាដែលយើងមានចិត្តចង់ជួយចង់សង្គ្រោះអាណិតអសូរករណាមេត្តាចំពោះជនដទៃនឹងច្រើនឡើងច្រើនឡើងហើយខ្លាំងផងជាញឹកជាញយសន្ទុះនៃចិត្តហ្នឹងក៏វាកាត់ច្រើនអញ្ចឹងណាយើងគិតគេច្រើនយើងចង់ជួយគេច្រើនមានន័យថាយើងគិតគេច្រើនយើងគិតគេច្រើនតួនាមធម៌ហ្នឹងវាផ្សាយទៅច្រើនវាកាត់ច្រើនដួងដល់ពេលវាកាត់ច្រើនដួងកន្លែងហ្នឹងដែលយើងអាចនិយាយបានថាបុណ្យក៏វាច្រើនដែរព្រោះតួចេតនាជាតួបុណ្យ
អញ្ចឹងខ្ញុំអ្នកអាណិតគេខ្លាំងអ្នកគិតគេខ្លាំងអ្នកព្យាយាមដើម្បីជួយគេច្រើនគិតអំពីគេច្រើនជាងខ្លួនឯងគិតអំពីជនដទៃច្រើនដងញឹកញយញយមុននឹងជួយគេក៏បានគិតដើម្បីជួយក្នុងគណៈជួយក៏គិតទៀតក៏គិតនឹងជួយអាចជួយរួចហើយក៏នៅគិតគេទៀតគេហៅថាពុបចេតនាមុញ្ញៈចេតនាអបរាបរចេតនានោះណាភាសាបាលីមុនធ្វើក្នុងគណៈធ្វើក្រោយធ្វើនោះណាប្រសិនបើកើតបែបនឹងញយញយហើយខ្លាំងទៀតដល់ចិត្តបរិសុទ្ធលັດអងទៀតមានបញ្ញាទៅក្នុងនោះផងព្រមទាំងការចេះដឹងផងទៅសន្ទុះចិត្តបែបនោះដែលយើងហៅថាបុណ្យច្រើនតាមនឹងអញ្ចឹងណាញោមឯចំណែករឿងកាយដែលធ្វើទៅសម្ដីដែលលន់ចេញទៅនេះវាច្រើនដល់ចិត្តទេព្រោះដូច្នោះប្រសិនបើចិត្តនឹងល្អកាយនឹងក៏ហៅថាកាយកម្មជាបុណ្យទៅបើចិត្តនឹងល្អវាចានោះក៏ហៅថាវចីកម្មឬវាចាកម្មជាបុណ្យទៅបានឯតួបុណ្យគឺតាក់ទងរឿងតួចិត្តចំណែករឿងវត្ថុសម្រាប់សង្គ្រោះជនដទៃព្រះសម្ពុទ្ធបានសម្ដែងត្រឹមតែបែនេះគាត់ថាឲ្យសមគួរទៅតាមកម្លាំងកុំឲ្យតែរបស់នោះជារបស់ពឹសខ្ញុំពេលណាដែលយើងឲ្យរបស់ទៅបង្កើតទុកដល់ជនដទៃទោះយើងចង់ឲ្យក្តីសុខដល់គេដែរព្រះសម្ពុទ្ធថានេះមិនមែនជាទានរបស់អ្នកមានប្រាជ្ញាទេឧទាហរណ៍ថាខ្ញុំឃើញអ្នកស្រេកស្រាខ្ញុំគិតតែពីរឿងអាណត្តិអូយគាត់ស្រេកស្រាដល់គាត់នឹងបើបានស្រាទេនៅមិនសុខទេតានឹងគាត់ស្រេកស្រាគាត់ញៀនស្រាគាត់ញៀនបរិយគាត់យ៉ាងណាអាណត្តិខុសតំណងដាក់ស្រាសិនឲ្យស្រាទៅគាត់ដើម្បីគាត់បាត់ស្រេកគ្មានដំណងក្រក់ទេគឺឃើញគាត់ស្រេកនឹងពិបាកទួលយកឃើញគាត់ស្រេកស្រាពេកណាញោមថាម៉េចខ្ញុំកណាអាណត្តិគេតើដូចកូនមានអីខុសបើកណាមិនចង់ឲ្យគាត់ស្រេកស្រាចង់បំបត្តិក្តីទុករបស់គាត់តើជាបាបឬជាបុណ្យវាមិនជាបាបទេពួកខ្ញុំពញោមគ្មានដំណងក្រក់ផងប៉ុន្តែខ្ញុំសាកសួរខ្លួនឯងតិចតាមហេតុតាមផលបើញោមពិតជាគិតក្តីសុខរបស់គេមែនថាបើអញឲ្យគាត់ហូបស្រាទៅគាត់បាត់ស្រេកគាត់បាត់ក្តៅកំហល់កាហាយចុះញោមមិនបានគិតវែងឆ្ងាយទេអីគាត់អាចនឹងបាត់ស្រេកស្រាមែនប៉ុន្តែបន្ទាប់ពីគាត់ផឹកស្រាស្រវឹងទៅកើតអីវិញវាកើតទុកមហាសាលជាងអាគាត់ស្រេកនឹងទៅទៀតស្រវឹងគ្រោះថ្នាក់វាយប្រពន្ធកូនឆ្លោះបកែកគ្នាខូចខួរក្បាលខូចរាងកាយប្រព្រឹត្តទុច្ចរិតផ្សេងផ្សេងវែងវាន់ចាប់មលោប្រពន្ធកូនខ្លួនឯងក៏មានប្រពន្ធកូនគេក៏មានវាច្រើនណាស់ណាហើយអាទាំងអស់នោះវាសិតតែជាប្រភពនៃក្តីទុកធំជាងអាគាត់ស្រេកនឹងទៀតបើយើងឲ្យជាអ្នកឆ្លាតវៃណាមានក្តីអាណិតណាក៏មិនគួរសង្គ្រោះដោយវត្ថុអស់ហ្នឹងដែរអូយស្រេកស្រាលហើយដាក់អីដាក់ភេទជ្ជៈទៅអ៊ំពូអញ្ចឹងណាឲ្យនេះឲ្យនោះធ្វើយ៉ាងម៉េចបដូរឲ្យបានណាយើងគិតមើលខ្ញុំយកសាក់គិតមើលញោមគិតថាម៉េចកុំឲ្យគាត់កើតទុកពួកគាត់ស្រេកពេកទទួលយកបានចុះអាក្តីទុករបស់គាត់កើតឡើងនោះកើតទាំងគាត់កើតទាំងប្រពន្ធគាត់កើតទាំងគ្រួសារគាត់កើតពេញសង្គមពេញទឹកនេះហើយយើងអ្នកអាណិតគេមិនគុំគិតឡើងនឹងផងវាត្រូវគិតឲ្យអស់ណាបើបានជាអាណិតហើយមែនទេយ៉ាងព្រះសម្ពុទ្ធបានសម្ដែងដែរថាវត្ថុដែលឲ្យមិនត្រូវតំណងណាទោះជាអ្នកមានចិត្តបរិសុទ្ធដែរมันអាចកើតជាប្រយោជន៍ទេព្រោះអ្នកឯងឲ្យទៅមានតែបំផ្លាញគេទៅទៀតយ៉ាងมันគួរឲ្យទេมันមិនមែនជាទានរបស់សប្បុរសទេសប្បុរសមិនតែឲ្យរបស់យ៉ាងទេយ៉ាងណាសប្បុរសមិនឲ្យរបស់យ៉ាងទេទានដល់ត្រឹមត្រូវមិនឲ្យរបស់យ៉ាងទេឲ្យអីទៀតឲ្យស្រីទៅប្រុសអើយឃើញមនុស្សប្រុសនោះវាអត់មានគោយីហើយទៅរកមនុស្សស្រីឲ្យមួយទៅខ្ញុំអាណិតខុសត្រូវតំណងអត់ខ្ញុំអត់ត្រូវទេมันគួរធ្វើរឿងយ៉ាងទេព្រោះរឿងស្រីប្រុសបាច់ទៅឧបត្ថម្ភវាទេវារត់រកគ្នាឯងហ្នឹងបាច់យើងទៅបដោះបដាលរឿងយ៉ាងទេឲ្យអីទៀតឲ្យឆ្នាំពឹសឲ្យអាវុធបើមិនដូច្នោះទេឲ្យរបស់សរបស់ស៊ីមិនកើតបើញោមអាណិតគេមែនខ្ញុំឲ្យរបស់ស៊ីកើតដែរខ្ញុំញោមអាណិតគេមែនញោមឲ្យរបស់ស៊ីកើតអត់ខ្ញុំឲ្យរបស់ស៊ីដែលសល់ពីយើងណារបស់ប្រើមិនកើតរបស់ស៊ីមិនកើតឲ្យញោមអាណិតគេខ្ញុំអាណិតណាសាប់ឲ្យរបស់សល់ទៅរួចអត់ខ្ញុំអ្នកអាណិតគេគួរឲ្យរបស់យ៉ាងកើតដែរ
យើងឲ្យរបស់ហ្នឹងធ្វើម៉េចឲ្យតែមួយល្មមប្រើបានបាយមួយល្មមហូបសពតខាងអើមួយល្មមស្លៀកពាក់ថ្នាំមួយល្មមប្រើកើបជាបាររោគបានរបស់អីក៏ដោយឲ្យតែមកសមគួរទៅតាមទឹកចិត្តរបស់ខ្លួនទៅតាមកម្លាំងទ្រព្យរបស់ខ្លួនឬយើងថាទៅតាមសទ្ធារបស់ខ្លួនគ្មានការបង្គាប់គ្មានការកំណត់ថាដាក់បែបនេះបានបែបនេះទេខ្ញុំយល់ហ៎អញ្ចឹងបានណាទៅនិយាយថាពពុទ្ធថាអញ្ចឹងដាក់អានេះបានអានេះដាក់អានេះបាននេះបានច្រើនបានតិចនៅលើវត្ថុណាដាក់វត្ថុនេះបានច្រើនដាក់វត្ថុនេះបានតិចមិនមែនជាមេរៀនពពុទ្ធទេហើយបើអាត្មានិយាយអញ្ចឹងណាក៏ខ្ញុំត្រូវទៅមើលទៀតព្រះអង្គនិយាយអញ្ចឹងមែនអត់នោះគួរទៅមើលម្ដងឲ្យបានដឹងតើប្រភពពាក្យនឹងមកពីណាកុំឲ្យទៅលើគេនិយាយពពុទ្ធប្រសាមពុទ្ធថាអញ្ចេះប្រសាមពុទ្ធថាចុះឯងហ្នឹងអូពពុទ្ធថាអញ្ចេះទេតបរិស័ទគេទៀតមែនពពុទ្ធថាអញ្ចឹងឲ្យលើពីតគេសោះសត្វទៅលើតគ្នាមិនដែលបានទៅមើលម្ដងអញ្ចឹងអាត្មាគ្រាន់ផ្ដាំផ្ញើថាញោមអាចនឹងស្ដាប់នឹងគិតទទួលយកការនិយាយការបញ្យលរបស់គេបានប៉ុន្តែគួរណាស់តើបានទៅមើលពុទ្ធដីកានឹងបានម្ដងតើព្រះអង្គពិតជានិយាយអញ្ចឹងមែនអត់អញ្ចឹងណាបើថាខ្លួនឯងមានពេលវេលាសាកសួរលោកតើព្រះអង្គនិយាយកន្លែងនឹងមែនអត់ដីគុណជួយរកកន្លែងនឹងឲ្យខ្ញុំកណាមើលតិចមើលឮតើគេថាអញ្ចឹងថាអញ្ចឹងកណាចង់រកមកមើលគិតម្ដងមើលតើពពុទ្ធបានជានិយាយអញ្ចឹងមែននេះអីវាគួរតែអញ្ចឹងដែរខ្ញុំព្រោះមេរៀនរបស់ព្រះមិនតបទៅណាទេលេងតាមគីឡូតាមមិនអញ្ចឹងក៏វត្តចោលអូយបាច់ទៅមើលណាឈឺក្បាលបីដកធ្ងន់ណាអញអង្គុយស្ដាប់ទៅគេទៅពពុទ្ធថាញ៉េះពពុទ្ធថាញ៉ោនិយាយតតនេះពពុទ្ធថាញ៉េះពពុទ្ធថាញ៉ោប្រយ័ត្នណាញ៉ោប្រយ័ត្នលប់សតិទៅទាំងអស់គ្នាណាអញ្ចឹងគួរតែបានរៀនខ្លួនឯងទៅគួរតែមើលខ្លួនឯងខ្លះទៅឲ្យសួរគេដេញដោលស្ដាប់គេអញ្ចឹងទៅអាគ្រាន់ផ្ដាំផ្ញើទេក្នុងនាមជាអ្នករៀនសូត្រមួយដូចគ្នាអញ្ចឹងខ្ញុំឥឡូវក៏ប៉ុណ្ណឹងទៅចុះខ្ញុំតាមសមគួរដល់ពេលឥឡូវដល់ម៉ោងលោកអាត្មាមើលខមមិនខ្ញុំតិចក្រៃលោមានកន្លែងណាសួរតាក់តងរឿងហ្នឹងអាចនិយាយថែមទៀតខ្លះអ្នកដែលរៀនធម៌ធ្វើធម៌ប្រព្រឹត្តធ្វើធម៌ប្រព្រឹត្តខុសផ្លូវបែកកម្មដ្ឋានធ្វើឲ្យវង្វេងឆ្កួតមិនថាអ្នករៀនមន្តអាគមឡើយធ្វើខុសអួតអាងអំនួតដំកើងខុសដែរអូខ្ញុំអត់មានអីទេមកមើលខមមិនខ្ញុំទេខ្ញុំនមស្ការលោកគ្រូតើតួនិតិចាតិកាមានប្រមាណទៀតខ្ញុំកណាមែនចាតិកាបងមិនដឹងតួនិតិទៀតអាគេចែងទៅក្នុងក្បួនរបស់គេណាខ្ញុំកណាមិនដឹងថាមានប្រមាណទេព្រោះមិនដែលដឹងថាចាតិកាហ្នឹងតាមការគ្រប់គ្រងរបស់គណៈសង្ឃលោកឲ្យមានតួនិតិខ្លះទេមិនដែលដឹងទេបងខ្ញុំកណាអាចនិយាយបានទៅតាមមេរៀនរបស់ព្រះសម្ពុទ្ធព្រះអង្គសំដែងនៅក្នុងព្រះវិន័យនៅក្នុងព្រះវិន័យណាអវ័យណាដែលហៅថាជាអតិចាអតិការឬចាអវាសវិសាបាលីអវាសេកោអវាសេកោប្រែថាអ្នកនៅក្នុងអវាសអ្នកនៅប្រចាំក្នុងអវាសដូចគូណារៀនបាលីអវាសៈហ្នឹងប្រែថាវត្តហ្នឹងដល់ពេលអិកនិកនិកហ្នឹងចុះក្នុងអត្តសីលៈចង់និយាយថាអ្នកណាដែលនៅនឹងប្រកដីមិនមែនដូចយើងយូរចាញ់ចូលម្ដងដូចកណាមើលលេងវត្តគេមិនមែនចាអវាសទេមិនមែនអវាសិកៈទេគឺណាដែលអ្នកណាដែលនៅនឹងយូរណានៅនឹងប្រកដីទីកន្លែងលោកនៅនឹងប្រចាំហ្នឹងអញ្ចឹងភាសាគេវិគ្រោះបាលីទៅអញ្ចឹងថាអ្នកណានៅនឹងជាប្រកដីណានឹងឈ្មោះថាអវាសិកោគឺសំដៅយកអ្នកបួសជាភិក្ខុដែលនៅប្រចាំក្នុងវត្តចាប់ពេលមួយភាសាពីរភាសាឡើងមិនមែនទៅឆក់កដៀតមកផ្លែនអញ្ចឹងទេមិនមែនទៅលេងទេគេហៅថាចាអវាសពាក្យថាចាអវាសនេះណាពាក្យថាអវាសិកៈអ្នកនៅវត្តនេះគឺសំដៅយកភិក្ខុទាំងពួងទៀត
ត់មែនយាយតែមួយទេគឺសំដៅយកពីខុសទាំងអស់ហ្នឹងណាគ្រាន់តែថាបើអងណាឲ្យបួសមុនគេមានការចេះដឹងជាងគេក្នុងនាមជាប្រធារៈយើងក៏ស្ដាប់ការបង្គាប់ការប្រាប់ប្រងអំពីលោកយកចិត្តទុកដាក់ចំពោះលោកប៉ុណ្ណឹងឯងឲ្យក្តីគោរពក្នុងការនិយាយស្ដីក្នុងការធ្វើមុនធ្វើក្រោយប៉ុន្តែរាល់ការសម្រេចកិច្ចការរបស់សង្ឃទាំងអស់មិនមែននៅលើចាវាស់ទេគឺនៅលើភិក្ខុទាំងពួងឲ្យតែមានមតិ 50% បុក1ដូចយើងបោះឆ្នោតគោធថាយើងសម្រេចក្នុងការសាងកុដិគេប្រគេនលុយមកឲ្យថាយើងសាងកុដិមួយទៅមិនមែនចាតែការនៅឃើញថាយកលុយមកចាពីអ្នកមកគ្នាឯងធ្វើកុដិទៅទុកប៉ុណ្េះធ្វើប៉ុណ្េះអត់មែនអញ្ចឹងទេតាល់តែភិក្ខុនឹងជុំគ្នាឲ្យបានមតិមូលព្រមគ្នាថាពួកយើងមានចំនួនលើសយើងនឹងនាំគ្នាសាងកុដិលុយដែលសេះសល់យើងនឹងបង្អោនទៅដើម្បីចង្ហាន់ទៅលើការរៀនសូត្រអីយ៉ាងជាដើមណាអានោះបានអាចសម្រេចបាននឹងបើនិយាយទៅតាមព្រះវិន័យក្នុងនាមជាអាវាសិកៈនេះណាគឺគ្រាន់តែជាអ្នកទទួលការខុសត្រូវធ្ងន់ជាងគេបន្តិចក្នុងការទុកដាក់វត្តអារាមក្នុងការមើលថែភិក្ខុសាមណេរផងគ្នានឹងការអប់រំដល់កុហកនៅប្រចាំភូមិតែប៉ុណ្្នឹងឯងអត់មានអីលើសអំពីភិក្ខុទូទៅទេប៉ុន្តែពេលយើងសពថ្ងៃនេះណាมันគ្រប់គ្នាទេឲ្យតែឡើងចៅវាសហ្នឹងគឺអញបណ្ដោយអញបូននឹងអញហ្នឹងគឺចាញ់ចៅវាសហ្នឹងមកស្អីតែខ្លួនឯងស្អីតែខ្លួនឯងមិនចេះស្ដាប់គេទាំងអស់ក្លុយកាក់ក៏ខ្លួនឯងយន់កាក៏យកទៅក៏លក់ក៏ដោសាងកត់ខ្លួនឯងខ្លួនឯងទៅវិញទៅប្រមោដាក់ចានដាក់ឆ្នាំងបើលោកតាខ្លះបួសហើយនៅវត្តឯណាទេខ្ញុំកណាធ្លាប់នៅខាងត្បូងឃ្មុំបួសហើយប្រមោដៃកូនអើយសំបីតែចានឆ្នាំងកុំទុកដែររបស់ណាដែលជារបស់សងគេហៅថាសងកទៀនណាហែកយកហើយចានឆ្នាំងកំសៀវលព្រាទឹកសុតមីត្រីខដល់មកទឹកគាត់ប្រមោលឲ្យយាយគាត់យាយគាត់មកដឹកអាទេសទៅទៅតែស្រុកក៏មិនដឹងថាម៉េចពួកគាត់ជាចៅវាសហើយគាត់ជាម្ចាស់វត្តហើយដឹកដាក់តែឲ្យយាយទៅដល់ពេលគាត់ទ្រាំបានដល់ថ្ងៃគាត់ក៏សឹកទៅយកទឹកអស់យកតែទៅដឹកមកដឹកកដាលបុកគេហ្មងការគាត់មិនទាន់សឹកទៅនឹងគាត់មានលុយគាត់ចាក់កដាស់សាំងគាត់ធ្វើផ្ទះទុកគាត់បើកកដាស់សាំងចាក់ប្រេងអីឡើងមកសំណរបស់គាត់មានផ្ទះមានអីហ្នឹងទៅមានប្រពន្ធចេញចូលមកយកទ្រព្យសម្បត្តិរបស់គាត់នឹងជូនទៅហែហែហ្នឹងទៅដល់តែសឹកទៅតែលព្រាគាត់មិនទុកផងព្រោះជាសម្បត្តិរបស់គាត់នឹងគាត់ចៅវ៉ាគាត់អ្នកខំរងឲ្យគាត់ទៅសប្ងៃហ្នឹងគេទៅអញ្ចឹងសប្ងៃហ្នឹងប៉ណ្ណាងគ្នាប្រជែងទៅអ្នកខ្លះទៅអញ្ចឹងប៉ុន្តែអស់ខ្លះលោកអត់ទេលោកត្រូវការមើលថែភិក្ខុសាមណេរលោកត្រូវការអប់រំពុទ្ធបរិស័ទបានជាលោកត្រូវការធ្វើជាចៅវ៉ានោះតែខ្លះទេអត់ទេដល់ច្រើនណាមានច្រើនណាស់តាមវត្តខ្លះហ្នឹងគឺអញ្ចឹងឲ្យតែកាត់ចៅវ៉ានោះគឺនិយាយប្រាប់ទេដឹងទីតួនីតិស្អីរបស់គេទេដឹងណាណាគេប្រកបទេមានតែចេះស្ដាប់គេស្ដាប់ឯងចៅវ៉ានៅក្នុងធម៌វិន័យណាទៀតភេរៈគ្រាន់តែជាអ្នកទទួលកិច្ចការងារមើលខុសត្រូវសេនាសនៈកត់សាលាក្នុងវត្តនឹងតួនីតិទី1និយាយសួរស្ដាប់ថាមើលវត្តនឹងកុំឲ្យខូចខាតព្រោះជាសេនាសនៈរបស់សង្ឃទូទៅឯងនៅក្នុងវត្តហើយខូចខាតមិនត្រូវមើលថែសេនាសនៈកត់សាលាឯងនឹងឲ្យគ្រប់គ្រាន់ឲ្យត្រូវឲ្យបានល្អកុំឲ្យវាខូចខាតដល់ពេលតួនីតិទី2នៅក្នុងធម៌វិន័យគឺជាអ្នកអប់រំពុទ្ធបរិស័ទប្រសាមពុទ្ធនិយាយអំពីចៅវាសដែលនៅក្នុងវត្តណាជាអ្នកមានការចេះដឹងជាអ្នកមានចិត្តសង្គ្រោះដល់បរិស័ទនៅក្នុងទីនោះក៏ចម្រើនដែរបងនិយាយអញ្ចឹងណាអញ្ចឹងតួនីតិទី2ហ្នឹងគឺការអប់រំដល់ពុទ្ធបរិស័ទយើងនិយាយថាបុយលទៅកុំអប់រំហើយលោកអប់រំគេថាគៀបគេថាបុយលពុទ្ធបរិស័ទហ្នឹងតួនីតិចៅវាសទី2ដល់ពេលតួនីតិរបស់ចៅវាសទី3នៅក្នុងធម៌វិន័យបងសំដែងថាឧបជាឬអាចារ្យដែលជាចៅវាសក្តីអត់ក្តីនេះណាដើរតួនាទីជាឪពុកក្នុងការមើលភិក្ខុសាមណេរភិក្ខុសាមណេរដែលជាសិស្ស
ធ្វើទុកក្នុងចិត្តនៅគ្រូឧបជាអាចារ្យរបស់ខ្លួនថាជាឪពុកដល់ពេលដល់ពេលអាភិក្ខុជាចៅអាវាសចាត់ទុកភិក្ខុសាមណេរនៅក្នុងវត្តថាជាកូនហើយដូចកូនទៅលោកម្ចាស់ទៅមើលអំពីធម៌របស់ពុកម្ដាយទៅតើអំពុកម្ដាយនឹងត្រូវធ្វើយ៉ាងម៉េចចំពោះកូនគេងប្របាញ់គេសង្កត់គេចំណេញលើកូនឬដឹងថាពីសង្គ្រោះកូនរាប់រងក្តីទុកក្តីសោកសោកចិត្តហាខ្យល់ហាព្រៀងដល់បីកូនឬមួយទៅរកស៊ីគេងបាញ់មួយកូនអានឹងតួនាទីក្នុងធម៌វិន័យណាទៀតមានតែប៉ុណ្ណឹងទេគឺថាក្នុងនាមឯងជាអ្នកនៅវត្តនឹងជាប្រចាំអញ្ចឹងគឺថាមើលកិច្ចការរបស់សងកុំឲ្យខូចកត់ខូចសាលាអីចឹងណាដល់ពេលទី2ហ្នឹងធ្វើតួនាទីជំនួសដល់ភិក្ខុសេងសេជំនួសដល់ប្រពុតក្នុងការអប់រំអ្នកស្រុកប្រចាំភូមិដល់ពេលទី3ហ្នឹងគឺជាឪពុកម្ដាយជាភ្នែកជាតិចិត្តរបស់ភិក្ខុសាមណេរក្នុងវត្តអាហ្នឹងតួនាទីរបស់ចៅអធិការនៅក្នុងធម៌វិន័យឯតួនាទីដែលគេចែងនៅក្នុងច្បាប់ក្នុងមាត្រារបស់ធម្មការគណៈសងខ្ញុំក៏បានដឹងទេដឹងយ៉ាងម៉េចទេដល់គេប្រកបឲ្យអប់រំរៀនសូត្រយ៉ាងម៉េចមិនដឹងដែរមេករោភ្លៀងហ្នឹងតានេះសាមណេរណែបើកភ្លើងតិចមកបើកភ្លើងភ្លឺតិចអស់ភ្លឺនេះនំកណាសូមលេខទូរស័ព្ទដៃគុណមូលហេតុអឺចាំមើលអាត្មាឆាតឲ្យខ្ញុំហេតុអ្វីបានជាកម្រលើលោកសងសោតធរយថាបច្ចយ៉ាងអញ្ចឹងមកពីលោកខ្ជិលខ្ញុំមានអីទេលោកខ្ជិលសោតនោះបានយកមិនដែរលើលោកបងតើជីវោយកទៅប្រគេនលោកក្រៅវេកថិនបានអត់អូញោមញោមឥឡូវអាត្មាសួរញោមចុះឲ្យញោមសម្រេចថាបានឬមិនបានណាអូធរថាញោមនៅក្បែរវត្តវត្តនឹងជាប់ផ្ទះនឹងជាប់ដល់បងវត្តហ្មងបើកភ្នែកមកឃើញតលោកប្រយហើយសັບតលោកដែលចាំភាសាក្នុងវត្តញោមនោះណាចពោមិនចពោអើមអើខោមខោលខេលខៈមកត្រៃនឹងប្រើប្រមាណឆ្នាំឲ្យមកចាំភាសាវត្តញោមនោះឡើងលាយអោមើលទៅឡើងស្ដើងដើរទៅចាំងថ្ងៃណាមើលឃើញលេងឲ្យញោមហ៎ស្រាប់តែអាណិតលោកខ្លួនឯងមានលុយមានកាក់ណាមានក្អៅគ្រប់គ្រាន់នៅឃើញថាចង់ទិញជីវោប្រកេនលោកដោយក្តីអាណិតណាឬថាមកវិជ្ជាថ្លាក្នុងលោកឃើញគុណធម៌លោកឃើញក្តីល្អរបស់លោកចង់ប្រកេនស្រាប់តែលើគេនិយាយថាអានេះមិនរដូវកឋិនទេអញ្ចឹងណាតាញោមគួរសម្រេចយ៉ាងម៉េចខ្ញុំគួរសម្ដែងថាអូចាំឲ្យលោកនឹងដល់កឋិនសិនដល់រដូវកឋិនហើយទៅរាប់ដល់កឋិនលោកលហែកលោកត្រូវស្រាតហើយព្រោះឥឡូវហ្នឹងមិនទាន់ចូលភាសាផងវាលហែកអស់ហើយទៅរាប់3ខែទៅរាប់ដល់កឋិនទៀតនោះវាត្រូវលហែកអស់លោកត្រូវស្រាតខ្ញុំទ្រាំបានអត់ខ្ញុំឬខ្ញុំគាត់ថាបើមកដល់រដូវកឋិននេះអាចថ្វាយទៅបានបនថ្វាយទៅបានអានិសងខ្ញុំគិតអញ្ចឹងឬខ្ញុំគិតព្រោះអាណិតលោកអីដូចកើតទេអាណាថាអីថាទៅព្រោះលោកលហែកជាពោឲ្យមនុស្សបតន់ហើយហ្នឹងមនុស្សបតន់របៀបដូចយើងឃើញមនុស្សលងទឹកទៅហើយនឹងទៅចាំពេលណាគួរជួយទេអាពេលហ្នឹងឯងជួយហ្មងណាលោកលហែកជាបងឯនេះហើយចាំដល់កឋិនហ្នឹងបានអីស្លៀកវាមិនតាក់តងរឿងថ្ងៃខែទេអារឿងពាក្យថាកឋិនហ្នឹងមកបញ្ញោមយល់ខុសអញ្ចេះថាសម្ពុតកឋិនហ្នឹងថ្វាយបានតែពេលកឋិនលោកសំដាយវាមិនត្រូវតាមពិតទៅណាពាក្យថាកឋិនមិនតាក់តងរឿងការថ្វាយរបស់ញោមនោះទេ
ញោមថ្វាយចីវរថ្ងៃណាក៏ដោយសំខាន់ត្រង់ថាតាញោមថ្វាយដោយចិត្តអីញោមប្រគេនលោកដោយចិត្តអីកឋិននោះមិនមែនជាបុណ្យទេកឋិននោះអាម៉ាស់លំនិយាយប្រាប់កឋិននោះគឺជាវិធីនៃការចែកចីវររបស់ភិក្ខុសាមណេរប្រសិនបើចាំភាសារួមគ្នាវាបានទៅណានោះ3ខែនោះដល់ពេលនៅជុំគ្នា3ខែហ្នឹងក្រៃលោថាវាខ្វះវាមិនបានទៅណានោះវាខ្វះខាតដល់ពេលអញ្ចឹងចេញភាសាបើមានញោមណាប្រគេនសពុតចេញភាសាណាគេហៅថារដូវកឋិននោះបើមានញោមណាប្រគេនសពុតទៅប្រសាមពុតបានប្រាប់វិធីចែកគ្នាកុំចេះតែយកតាមចិត្តបើយកតាមចិត្តគេលោចាក់អតិការនឹងថ្លើមធំទៅលោកប្រមោលអស់លេងទៅលោកសល់លោកលោកអើគាត់មិនខ្មិចបើលោកម្ចាស់វត្តអញ្ចឹងដល់ពេលអញ្ចឹងប្រសាមពុតបានប្រាប់វិធីត្រូវធ្វើកឋិនវិធីកឋិនវិធីនេះគឺការយកចីវរមកដេកកាត់ចលក់ដាក់ពិន្ទុកាប់ធ្វើឲ្យត្រូវក្បួនហើយឡើងទៅលើពហិយបើគេប្រគេនថ្ងៃហ្នឹងធ្វើថ្ងៃហ្នឹងឲ្យហើយឡើងទៅលើពហិយថ្ងៃក្តីយប់ក្តីហ្នឹងភិក្ខុដែលឆ្លៀវឆ្លៀសហ្នឹងចាប់ផ្ដើមប្រមាលមើលដាក់ចីវរកដាលសងហើយណាចាប់ផ្ដើមប្រមាលមើលតើអង្គណាដែលនៅជុំវិញហ្នឹងចីវរចាស់ជាងគេបើឃើញអង្គណាចាស់ជាងគេពួកយើងព្រមព្រៀងគ្នាប្រគល់ឲ្យអង្គហ្នឹងដោយការសូត្របាលីជាការប្រកាសសូត្រដោយការថ្លែងសន្ទរកថានៃការកាត់ខ្សែបោឆ្លងសាលាអញ្ចឹងណាដល់ពេលអញ្ចឹងប៉ះសិនបើអង្គណាមួយជីវោចាស់ជាងគេយើងឲ្យទៅលោកទៅលោកអង្គហ្នឹងមិនគួរយកឲ្យដើរទៅស្គុយកលេតម៉ែតអញ្ចឹងទេវាគួរតែសម្ដែងនៅសក្តីត្រេកអសំគួរដល់ភិក្ខុនេះឲ្យវិញពួកជីវោជារបស់គេដែរនោះក៏បែងងាកមករកភិក្ខុសងថ្វាយអង្គមហើយយកជីវោហ្នឹងមកដាក់ពីមុខចាប់ដើមប្រកាសគេថាក្រាលកថាណាដោយន័យថាម៉េចថាខ្ញុំកណានឹងបានទទួលទពុទ្ធជីវរអំពីសងនឹងត្រូវតាមធម៌ហើយមានសេចក្តីពេញចិត្តរីករាយសบายនឹងទឹកចិត្តអនុគ្រោះរបស់ភិក្ខុសាមណេរក្នុងវត្តក្នុងន័យអញ្ចឹងដល់ពេលលោកនិយាយអញ្ចឹងហើយណាភិក្ខុអ្នកចូលរួមទាំងប្រមាណដែលលោកមិនបានសោះក៏លោកក៏ត្រូវសំដែងក្តីត្រេកអរដែរមិនគួរធ្វើមុខកំមៅទេគ្នានឹងប្រាជីវរមិនសុខអញ្ចឹងក៏បីអនុមោទនាកថាក៏បីឆ្លើយតបដោយពាក្យសាទរដោយពាក្យលើកទឹកចិត្តថាជីវរដែលអ្នកទទួលបានទៅនោះណាត្រូវតាមធម៌ហើយមិនអីទេវាមិនខុសតួអីទេនិមន្តប្រើទៅក្នុងនេះអញ្ចឹងព្រះអង្គបង្រៀនឲ្យភិក្ខុសង្ឃចែកគ្នានឹងត្រូវបែបយុត្តិធម៌បើជីវរបស់របស់មានតិចអង្គណាចាប់ជាងគេឲ្យនឹងទៅហើយបើរបស់មានច្រើនទេចែកគ្នាទៀតទៅសល់ពីនឹងចែកគ្នាទៅបើរបស់មានតិចឲ្យអង្គណាដែលចាប់ជាងគេក្រៅពីនោះព្រមទទួលយកទៅថាវាយើងវាមានប្រើទៅហើយតែលោកនោះវាអត់ទៅទោះអីរឿងនោះទៅយកទៅអីបើគ្នាវាអត់ឲ្យគ្នាទៅហើយរីករាយដាក់គ្នាទៅនេះគេហៅថាកថាវិធីអាយរឿងញោមប្រគេនសពុតញោមអាណិតលោកពេលណាប្រគេនពេលនោះទៅណាញោមឃើញលោកគោបោះលហើយជីវរមកប្រទេសញោមចាំកថាហ្មងញោមដល់ហើយចាំកថាសតិកូនហ្នឹងមកដល់ឲ្យកថាថ្វាយមិនកើតបើមិនកថាហ្មងវាតាក់តងរឿងញោមអាណិតលោកអត់ហ្នឹងណាអញ្ចឹងថ្វាយកើរឿងកើតមកពីញោមអាណិតលោកឬអត់ហ្នឹងញោមស្ដាប់បានណាញោមវាមិនតាក់តងរឿងថ្ងៃខែទេបើញោមអង្គុយទៅគិតថ្ងៃខែអញ្ចឹងចុះលោកឆាន់បាយហ្នឹងគិតមិនទៅអេបើសិនតែមានកម្មវិធីបន់និយាយថាឲ្យថ្វាយបាយរដូវកឋិនបានបន់ច្រើនបាត់ទៅលោកដាច់បាយតែមើលដេកូនខ្ញុំកណាចង់ដឹងថាប្រពុតជាជនជាតិអីដែរព្រះអង្គនិធាខ្ញុំព្រោះតាមពិតទៅព្រះអង្គមានជនជាតិទេប៉ុន្តែសម័យក្រោយមកយើងហៅថានិធាទៅពីមុនហ្នឹងយើងមិនដឹងហៅអីព្រះអង្គកើតនៅក្នុងតកូលសាខ្យៈនគររបស់ព្រះអង្គនៅក្បែរជើងភ្នំហេមពាន្តខ្ញុំទៅនិធាភ្នំហេមពាន្តគេនេះគេហៅមាននគរមួយពីដើមឡើយនគរនៅនោះទីតាំងរាជវាំងនៅនោះគេហៅថាដែនសកៈអពុកម្ដងសទ្ធោទនៈម្ដាយសិរិមហាមិយាសាច់ញាតិខ្សែឆ្លាយផងមកពីនគរវិទេហៈអើនគរអីទេនេះផេកឈ្មោះទៅគឺខាងនោះព្រះអង្គបើយើងគិតមកតរឥឡូវគឺព្រះអង្គជាជនជាតិនិធា
ចម្រើនពរញោមប្រុសស្រីប៉ុណ្ណឹងចុះញោមព្រោះមេឃរោភ្លៀងហើយអាត្មាឡាយមកក៏យោដែរចាំមើលមានពេលក្រោយទៀតចាំបកស្រាយសំណួរឲ្យញោមចម្រើនពរលានមស្ការលាលោកម្ចាស់គ្រប់អង្គផង